cho nên là nhóc đại lâu cả chung mình một tin đang khơi à lưới to đắp mũi đã mình nâng lên mũi tuổi đã mũi cha vậy có nó thả vợ đã rất rất ăn rất hòa quên bản à mình chăn đá nát đã mình kia mà Train for day 1, take 1. đặt mình chăn để lót kè lót thảm mày chăn cái ruồi cái ruồi mấy ruồi này cái mình chăn luôn đấy mơ lên mình ra kia nhưng chăn này chăn này biết cái ruồi đấy để lấy cái ruồi đã mình đang hao ơi bằng chăn nó để ăn nữa rồi ta đồ mình kia cái bằng chăn đâu mình chăn mình có phong tay là tao hao à ở đây chẳng gì thao ôi có thứ ấy nó dày chẳng gì thao mình chăn còn dày dự đã sân bọc ươn đâu cả ở tên nước đọc đi bọc ươn mình rồi chát trong đầu rồi chả để tao rồi ông mình chăn cùng của mô ách cu ấy được ách cu ấy sao thì mình cùng thì cao ấy chứ ách cu đã kịp để đã nhận là thích ca đấy hả mình ươn nước của thật bán hao cái hao bóng chăn nó cả ọt nước ở phía tự hiểm ta nó rồi bóng chăn nó để nó cả ọt nước rồi vẫn đến bằng ươn tao mình chăn rồi mình chân chăn đầu tao trong nở coi tẻ này còn cùng để ôi ba chủ cho tao ơi cha pruôi có pru mai rồi bằng mình đang hao ôi đại ha nó ngó đại nó ăn mình ươn để cho chú mình just go nó nhom rong dậy để nhom lại kinh một ế rồi ạch ta chết miệng mà nó tập bắt nâng để cho nghe chú nhom hả? Rồi là chú bị just go na vậy mình ươn mình chăn lột mình chăn thì ươn lột mình ươn mình chăn thôi mình chăn ơi chú vậy đi mình chú cô mấy cái của man hay hay ôi bay nó không lâu sao hơi về ảnh bà gì à đã rồi hết đã bộ chương đã dò rồi bộ chương hơi dò rồi dần rồi hơi dần rồi anh đứng hơi bằng chết chồng đi chú mình chết không sao man khe hơi nữa tầm chết không sao tăng bị đau đau sao trong cái gì bạn đi tha đau nó là đau bị bị thắt sâu sắc tài tiền đó trong hoành trong hả như rằng trong mạch năm đi chân chùm chết không sao đau trong mạch tiền chấm chùm chết không đau hai để cắt đau vì gì hai để một bị cắt đau vì để đó rồi bài liền tranh thuộc sao còn mà bài liền chết ngay chết xì thì chân chùm chết không sao hai chỉ đau vì để đầm ban chị ơi bài trong xì chẳng chẳng đau chút tình bao đấy nhỉ buồn chút tình bao đấy ăn hoa đợt ấp thì cái lô đợt ba pì cái lò đợt ấp thì cái lô quá chúng ta như ta cái lon chị đi nhé bây giờ chắc ấp thì ấp tao tè nó phun nè nhung to bìa tà nó phun to chà là tè về hơi tè đi che không che ai phải sao hai chị bị phải chị cái nào bị hơi một tơi nè bị đó ban kia ỏi bàn trắng xì trắng ấy sao tự có bạn chặt tao là tự có lộn đánh tự có giáp rồi chặt tiền tên là tự sẵn tự sẵn mà đo chặt chừng bên ngay nạn đừng ở co phải chạy chứ luôn tự lôi tự sẵn cho mình chặt tự có giáp rồi chặt tiền ơi bà luôn bà tự có giặt rồi chặt đúng gì nè mà đồ tự mà giờ nói đâu tiền nó này mới đổi gì chứ cái dù năng hiểu cái phụ ấy cũng chắc cái không quá bác thì cái phụ ấy cũng ơi
Ơi bằng chăn cái không có được mình thoát kẻ. Bằng chăn cái bằng anh nhiên không ai nhá. Nhưng qua chúng bạn mình làm cái tới đó giờ này Hả? cái pru ấy có pru mà lại mình cái mổ mà rộp cái đây mổ cái có trẻ cái ăn mà lại pru ấy có pru mà lại vừa cắn cái pru na thì ấy cái gì cái pru miếng cái nhá mà đây nhung chạy nổi cái pru na tệ đất thời gì nào mà cái pru ấy mấy quá rồi mới xanh nữa tới chung kia mình đi đúng không rồi mới xanh người ta chơi nó mình đúng không nó đeo ốc nâng mình đeo tao người ta nói nó là coi cái không phải con cái không mặt bóng không ly á phải phát lập lừa đi hào chán nó đẹp ăn đó Why doesn't it not look? Sound rolling. Talk show style interview. Training 4, day 1, take 1. Hey, am I in frame? Can you see me? Not yet. Show me. Ready? Yeah, I see you. Take 1. Have you been recording? Were you recording? Yeah. Okay. Okay. បងប្អូនមិនដែរយើងមករៀនយើងការងារយើងវិញហត់ទេហត់ដែរហត់ស្មុគស្មាញរស់ពាក្យសុខស្មាញមិនទេសុខស្មាញស្មាសូវចេះអត់ចេះអត់ចូលចិត្តពាក្យថាយើងអត់សូវប៉ិននិពន្ធប៉ិនអីអញ្ចឹងណាដល់ពេលយើងរៀបប្រូរៀបអីទៅវារៀងពិបាកដែរអូខេឥឡូវដើម្បីឲ្យខ្លីតើមានណាមួយអាចរៀបរាប់រឿងសង្ខេបរឿងសាច់រឿងរបស់យើងតើសាច់រឿងយើងនិយាយពីអីតាំងពីដើមដល់ចប់អាចមានណានេះចាំបាទសាច់រឿងយើងហ្នឹងគឺយើងនិយាយធានបត់គេហ្នឹងគឺយើងផ្ដោតទៅលើកោះរាំងស្ងួតនៅក្នុងភូមិមួយហ្នឹងហើយថាមុនដំបូងហ្នឹងប្រជាជនហ្នឹងគាត់ខ្វាយខ្វល់ទាំងអស់គ្នាគាត់ម្នាក់និយាយទៅគាត់បញ្ចេញអាភាគខ្វាយខ្វល់របស់គាត់ហ្នឹងពេលចេញតូមួយភាគខ្វាយខ្វល់គាត់ម្នាក់ចេញតូមួយបញ្ចេញភាគខ្វាយខ្វល់មួយចេញតូមួយទៀតបញ្ចេញភាគខ្វាយខ្វល់មួយគ្នារហូតដល់បញ្ចេញភាគខ្វាយខ្វល់ពួកគាត់ក៏សម្រេចចិត្តជួបជុំគ្នាទៅstop គេទៅអីStupid dog. Okay, continue. Okay, something. Continue. Okay, Sapon. Tadi. រហូតដល់ពួកគាត់ហ្នឹងមិនអាចទ្រាំទ្រនឹងបញ្ហាដែលកើតឡើងនៅក្នុងភូមិនឹងបានគាត់ក៏ជួបជុំគ្នាសម្រាប់ចិត្តទៅទៅផ្ទះអនុភូមិដើម្បីជួយឲ្យអនុភូមិហ្នឹងជួយរកដំណោះស្រាយហើយក៏ទៅដល់តាមភូមិហ្នឹងក៏នេះភូមិហ្នឹងគាត់អត់មានអីត្រូវដោះស្រាយទេតែគាត់នឹងលើកយកបញ្ហាហ្នឹងទៅនិយាយជាមួយលោកមីភូមិហើយលោកមីឃុំបន្តទៀតរហូតដល់ថ្ងៃប្រជុំភូមិឃុំហ្នឹងប្រជុំភូមិប្រជាជនហើយអាជ្ញាធរមូលដ្ឋានហ្នឹងក៏បានលើកឡើងឲ្យប្រជាជនហ្នឹងគាត់លើកបញ្ហាកើតឡើងនៅក្នុងអង្គប្រជុំធំហ្នឹងហើយប្រជាជនក៏គាត់លើកឡើងពីបញ្ហាដែលកើតមានឡើងនៅក្នុងភូមិដែលបណ្ដាលមកពីកោះរាំងស្ងួតហ្នឹងម្ដងម្នាក់រហូតដល់បានចេញជាលទ្ធផលហើយគាត់មីភូមិក៏ឲ្យប្រជាជនហ្នឹងស៊ូប្រជាជនទៅដោះស្រាយបញ្ហាហ្នឹងដោយវិធីណាប្រជាជនក៏លើកនាំគ្នាលើកឡើងម៉ាត់អ្នកឲ្យលើកឡើងពីគូធ្វើវិធីសាស្ត្រណាខ្លះដូចជាអ្នកខ្លះក៏គាត់គិតថាធ្វើជាលើកបន្លាយអ្នកខ្លះធ្វើលើកស្រាអ្នកខ្លះក៏ធ្វើជាអាងស្តុកទឹកឬក៏ជីកដូងផ្សេងហ្នឹងរហូតដល់ចុងបញ្ចប់ប្រជុំនោះអ្នកភូមិអ្នកភូមិអាជ្ញាធរក៏សម្រេចចិត្តជ្រើសយកប្រធានបទនោះគឺការលើកបន្លាយជា
ដើម្បីដោះស្រាយបញ្ហាចម្បងអតិភិបបាទរឿងពិសេសគេមិនអូខេគឺយើងមានចង់ថែមអីនេះប៉ុន្តែសម្រាប់យកការលើកបន្លាយហ្នឹងក៏មានផលប៉ះពាល់ដល់ដីប្រជាពលរដ្ឋច្រើនអញ្ចឹងប្រជាពលរដ្ឋក៏បានសុំទាសំណងទីអីអញ្ចឹងហើយអាជ្ញាធរថ្នាក់លើក៏បានអោយជាសំណងដល់ប្រជាពលរដ្ឋដោយអោយជាថវិកានិងដោះដូរជាដីដែលជាដីនៅក្នុងដីសម្បត្តិអញ្ចឹងថ្ងៃមិនធឿនមកហ្នឹងនិយាយទៅបានប៉ុណ្ណានិយាយបានប៉ុណ្ណាអន្តរធឿននិយាយសុកណាមានអីអត់មានអីជុំយ៉នអូខេធឿនបានប៉ុណ្ណានិយាយបានប៉ុណ្ណាតកតូននឹងបញ្ហាសិទ្ធិមនុស្សយើងយល់មិនដែរបញ្ហាសិទ្ធិមនុស្សតើរឿងយើងនឹងវាតកតូនជាមួយនឹងបញ្ហាសិទ្ធិមនុស្សប៉ុណ្ណាដែរមានកន្លែងចំណុចណាខ្លះដែលវាតកតូនជាមួយនឹងបញ្ហាសិទ្ធិមនុស្សយើងអាចលើកមកនិយាយបានទេនិយាយតកតូនបញ្ហាសិទ្ធិមនុស្សអាចតកតូនក្នុងបញ្ហាសិទ្ធិអីនិយាយទៅសិទ្ធិកន្លែងប្រជាជនមានសិទ្ធិចូលរួមក្នុងការប្រជុំអាហ្នឹងតកតងមួយដែរហើយអាសិទ្ធិមួយទៀតអីសិទ្ធិមានការទទួលខុសត្រូវពីអាជ្ញាធរពីរដ្ឋអញ្ចឹងតែកន្លែងដែលប្រជាជនគាត់ជួបបញ្ហាអញ្ចឹងទៅរដ្ឋត្រូវតែមានកាតព្វកិច្ចទទួលខុសត្រូវនៅលើបញ្ហាគាត់ដែលកំពុងតែជួបប្រទះហ្នឹងហើយសិទ្ធិដែលទទួលបានសំណងសមរម្យហ្នឹងហ្នឹងគាត់ចុះអានេះអាចថាសិទ្ធិបានយកតដល់ហើយហ្នឹងថាទៅថៃទៅអីហ្នឹងនេះកន្លែងចំណាក់ស្រុកយើងបាននិយាយនៅក្នុងបញ្ហាប្រជុំហ្មងហ្នឹងអាហ្នឹងនៅក្នុងបញ្ហាប្រជាជនប្រជុំតែថាយកសិទ្ធិបានហើយអាហ្នឹងបើយើងសិទ្ធិទៅយើងដូចអ្នកខ្លះទៅអត់មានការទទួលខុសត្រូវពីទទួលខុសត្រូវអាហ្នឹងយើងទៅអត់មានការទទួលខុសត្រូវពីអាជ្ញាធរអញ្ចឹងទៅជួនកាលទៅដូចចាញ់បោកគេហ្នឹងអាហ្នឹងចូលក្នុងសិទ្ធិមានសិទ្ធិមានការទទួលខុសត្រូវពីរដ្ឋពីរដ្ឋហ្នឹងតែអានឹងវាអាចតាក់ទងនេះសិទ្ធិដែរសិទ្ធិសេរីភាពនឹងកើតដែរហើយជាជនក៏មានសិទ្ធិសេរីភាពកើតដែរហើយប៉ុន្តែដល់ពេលយើងមានបញ្ហាអីដល់ពេលយើងទៅអញ្ចឹងទៅយើងមានបញ្ហានៅស្រុកគេអញ្ចឹងទៅបញ្ហារំលោភសិទ្ធិនោះមានអាហ្នឹងចាហ្នឹងណាអ្នកទៅខុសត្រូវវិញអញ្ចឹងនិយាយទៅអាហ្នឹងបែរជាដូចថាតំណាងរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសនេះគាត់ត្រូវធានាគាត់ត្រូវពីបញ្ហាដែលប្រជាជនរបស់គាត់នឹងត្រូវបានគេរំលោភសិទ្ធិនៅប្រទេសផ្សេងនេះអានេះជាទូនទីជាភារកិច្ចរបស់រដ្ឋាភិបាលសុកណាតើសុកណាយល់មិនដែរចំពោះតើគិតថាបញ្ហាសិទ្ធិមនុស្សគួរតែដាក់បញ្ចូលនៅក្នុងសាច់រឿងយើងដែរទេហើយវាមានសារៈសំខាន់មួយទៅលើប្រជាជននៅក្នុងសហគមន៍របស់យើងនឹងចំពោះខ្ញុំវិញខ្ញុំយល់ថាបញ្ហាសិទ្ធិមនុស្សត្រូវតែមានដាក់ក្នុងរឿងហ្នឹងមកព្រោះថាដើម្បីឲ្យត្រូវចំណុចដែលប្រជាពលរដ្ឋគាត់ចង់បានដូចស្ដាប់បន្លាយនៅក្នុងភូមិមានបញ្ហាអញ្ចឹងព្រោះបើគាត់អត់មានសិទ្ធិសម្រាប់ស្នើសុំទៅថ្នាក់លើទេមានន័យថាគាត់ខ្វះសិទ្ធិសេរីភាពឬការបញ្ចេញមតិឬក៏ចង់បានអ្វីមួយតែរបស់ខ្ញុំប៉ុណ្ណាតាមសាច់រឿងយើងគាត់ថាការរំលោភសិទ្ធិមនុស្សដូចអត់មាននៅក្នុងទេណាអញ្ចឹងវាថាបញ្ហាសិទ្ធិហ្នឹងអាជ្ញាធរមូលដ្ឋានអីវាថាផ្ដល់សិទ្ធិឲ្យយើងហ្នឹងប្រើប្រាស់ចេញមតិហ្នឹងបានគ្រប់គ្រាន់ដូចជាការរួបរวมគ្នាប្រជុំជាការណាត់គ្នាហ្នឹងហ្នឹងហើយជួយបញ្ហាបើសិននៅក្នុងស្ថានភាពជាក់ស្ដែងនៅក្នុងសហគមន៍យើងរាល់ថ្ងៃហ្នឹងតើបញ្ហាសិទ្ធិមនុស្សនោះវាជាបញ្ហាចត់សំខាន់ទេសម្រាប់ប្រជាពលរដ្ឋនៅក្នុងសហគមន៍យើងនិយាយទៅមិនថាសម្រាប់សហគមន៍នេះគ្រប់តំបន់ទៅបញ្ហាសិទ្ធិមនុស្សគឺជារឿងសំខាន់សម្រាប់បុគ្គលមកពលមនុស្សយើងរស់នៅសិទ្ធិតែមានសិទ្ធិសេរីភាពទាំងអស់កាលណាបាត់បង់សិទ្ធិមនុស្សប្រកបជាបាត់បង់អ្វីទាំងអស់ហើយក្នុងសាច់រឿងយើងបញ្ចូលយើងមានបញ្ចូលជាបញ្ហាសិទ្ធិមនុស្សក្នុងសាច់រឿងយើងតែយើងគិតថាសាច់រឿងដែលបញ្ចូលបញ្ហាសិទ្ធិមនុស្សដែលមាននៅក្នុងហ្នឹងតើវាសមស្របឬក៏វាត្រូវនឹងអ្វីដែលប្រជាពលរដ្ឋចង់ស្ដាប់នៅក្នុងសហគមន៍យើងអត់យើងគិតអញ្ចឹងអត់គឺថាវាសមស្របខ្ញុំគិតថាសមស្របហេតុអីព្រោះអីប្រជាពលរដ្ឋយើងម្នាក់ត្រូវការសិទ្ធិអញ្ចឹងណាបើសិនជាមានការបិទសិទ្ធិសេរីភាពពីអាជ្ញាធរមូលដ្ឋានអីអញ្ចឹងគឺ
mình ai មាន mình ơi con nó bàn mình tranh nó bánh ha để con chụp cái bàn ជួយយើងគិតថាតើប្រជាពលរដ្ឋហ្នឹងក្រោយពីគាត់ស្ដាប់វិទ្យុរបស់យើងដែលមានស្ដាប់សាច់រឿងរបស់យើងដែលមានបញ្ចូលបញ្ហាសំណួរហ្នឹងតើក្រោយពីគាត់ស្ដាប់សាច់រឿងអស់ហ្នឹងហើយតើគាត់នឹងយល់បានប្រមាណណាយល់បានយ៉ាងម៉េចដែរពីបញ្ហាសិទ្ធិមនុស្សពីសាច់រឿងរបស់យើងហ្នឹង nhomសម្រាប់ខ្ញុំ បើសិនជារឿងនឹងអាចចាក់ទៅបានខ្ញុំអត់ហ៊ានសន្និដ្ឋានថាគាត់នឹងទទួលបានតែយើងចេញចលនាផលសិន ច្រើនចលនាផលយើងស្រង់ធ្វើតិពីអ្នកដែលស្ដាប់អញ្ចឹងបានយើងអាចដឹងថាអ្នកស្ដាប់បានយល់បានប៉ុន្មានភាគរយប៉ុន្មានភាគរយ ប៉ុន្តែយើងសង្ស័យតែជីជនគាត់អត់ ចាប់ យល់អត់ចាក់អារម្មណ៍ ហ្នឹងហើយ គឺថាព្រោះអីអត់ធ្វើបានដែរនិយាយទៅមួយសិតប៉ុន្តែយើងដឹងមានថាសេរីភាពដើម្បីឲ្យគាត់ធ្វើរឿងនេះអញ្ចឹងណាប៉ុន្តែខ្លាចគាត់អត់ចាប់អារម្មណ៍កន្លែងហ្នឹងណាអត់ពេលយើងព្រោះអីយើងអត់បានសង្កត់ក្នុងរឿងសិតអញ្ចឹងថាសុំសេរីភាពដើម្បីធ្វើនេះធ្វើនោះហើយនឹងសុំយោបល់សុំអីប៉ុន្តែដល់ពេលយើងដាក់សំណើសុំរៀបចំការប្រជុំទៅគឺអាជ្ញាធរហាក់បីដូចជាផ្ដោតសិតអយហើយដល់ពេលអញ្ចឹងទៅខ្លាចប្រជាជនក៏អត់យល់ដែរ ដូចថាប្រជាជនយើងនៅមានកម្រិតអញ្ចឹងពេលដែលអាជ្ញាធរពេលយើងស្នើសុំអ្វីទៅថ្នាក់ឃុំអញ្ចឹងពេលឃុំផ្ដល់អយគាត់អត់ដឹងថានឹងជាសិទ្ធិរបស់គាត់ហ្នឹងហើយបើថាបើសិនជាយើងស្នើទៅអាជ្ញាធរគាត់មានការជំទាស់អីអញ្ចឹងថាប្រជាជនអ្នកស្ដាប់នោះគាត់អាចចាប់អារម្មណ៍ថាមានការរំលោភសិទ្ធិខ្លះ អូខេយើងបន្តដល់យើងដឹងមុនដឹងពី style របៀបមួយដែលគ្រីគាត់យកមកបង្ហាញយើង Sabido មានយល់វាហ្នឹងមានដឹងមានហ្នឹងមាននៅចាំហ៎ស្អីគេ Sabido មើលខំជឿហ្នឹងហើយបាទស្អីគេ Sabido ហ្នឹងដែលគាត់យកមកបញ្ចេញយើងលើមុនយើងយល់ពីអីយើងយល់បានឯខ្លះពី Sabido ហ្នឹងស្អីគេ Sabido ហ្នឹង Sabido ហ្នឹងដូចថាក្នុងរឿងសពបែប Sabido យើងត្រូវមាន លក្ខណៈអប់រំនិងលក្ខណៈកំសាន្តតែត្រូវកំសាន្តច្រើនជាងអប់រំអញ្ចឹងហើយរឿងហ្នឹងនិយាយទៅវាឆ្លោះអញ្ចឹងពីសង្គមជីវភាពចាំថ្ងៃជាក់ស្ដែងម្ដងណាគេថាខុសពីប្រឡំលោកល្ខនបែប Sabido ហ្នឹងចុះសុកណាងយល់យ៉ាងម៉េចដែរតើសុកណាងមើលឃើញផលប្រយោជន៍ខ្លះពីការយករបៀប Sabido ហ្នឹងមកធ្វើជាសាច់រឿងសម្រាប់សហគមន៍របស់យើងហ្នឹងសម្រាប់ខ្ញុំវិញការយករឿងបែប Sabido ហ្នឹងគឺធ្វើឲ្យសហគមន៍ខ្ញុំនឹងចាប់អារម្មណ៍ព្រោះអីវាបែបកំសាន្តអញ្ចឹងព្រោះថាបើយើងទៅចាក់ផ្សាយជាព័ត៌មានផ្សាយទៅជាប្រវត្តិអាចស្ដាប់ទៅគាត់ការធុញទ្រាន់តែបើបែបកំសាន្តអញ្ចឹងគាត់អាចចាប់អារម្មណ៍បានថានេះជារឿងគាត់ចង់តាមដានអញ្ចឹងបើសិនជាគ្រីគាត់មិនបង្ហាញរបៀប Sabido ហ្នឹងតើយើងមានកំណត់បង្កើតស្អីរឿងអញ្ចឹងបានទេហើយជាបានព្រោះយើងតែអត់ដឹងតែយើងអត់ដឹងថាអានឹងវាបែប Sabido មិនតែយើងអាចធ្វើបានអ្វីយើងធ្លាប់ធ្វើមុនកាលវាគ្រីអត់តន់មកយើងធ្លាប់តែយើងធ្លាប់សម្ដែងរឿងបែបជាអប់រំដែរថាក៏យើងសម្ដែងដូចយើងនិពន្ធរឿងបែបយន្តការអីចឹងយើងមិនបញ្យល់ប៉ុន្តែបែបលក្ខណៈកំសាន្តអញ្ចឹង Stop. Yeah, let's stop and start because it's 12 minutes. Sound rolling. Talk show interview. Training 4, day 1, take 2. Am I in? Okay. បន្តទៀតស្អែកហ្នឹងយើងមិនអញ្ជើញក្រុមបដោតមកមែនអត់ចាគ្រប់ហ្នឹងយើងឃើញក្រុមបដោតមកអញ្ចឹងតែយើងគិតថាយើងនឹងយើងគិតថាតើប្រកួតនឹងឲ្យមតិអីខ្លះមកលើសាច់រឿងរបស់យើងយើងគិតថាម៉េចខ្ញុំគិតថាគាត់អាចនិយាយទៅបើគាត់អ្នកដែលចូលរួមបើគាត់យល់ពីសាច់រឿងគាត់នឹងជួយផ្ដល់យោបល់ថារឿងនេះគួរតែការប្រែអញ្ចឹងតែខ្លះដែលអ្នកចូលរួមគាត់ជាសហគមន៍ធម្មតាណាគាត់អត់ស្គាល់យល់ពីសាច់រឿងយ៉ាងម៉េចគាត់ហើយគាត់បាននឹងមកប៉ុន្តែពេលដែលយើងនិពន្ធសាច់រឿងហ្នឹងយើងធ្វើថាពាក្យពេចន៍ដែលយើងប្រើហ្នឹងគឺយើងធ្វើតម្រូវគាត់យើងអត់ប្រើពាក្យពេចន៍ដែលជ្រៅគឺយើងប្រើពាក្យពេចន៍សាមញ្ញដើម្បីឲ្យគាត់យល់ចុះហើយបានយើងនិយាយថាគាត់នៅតែមិនយល់ទៀតមូលហេតុអីហ្នឹងបាទនិយាយមកពាក្យពេចន៍ក្នុងការសន្ទនាក្នុងសាច់រឿងគាត់យល់មិនដែរថាបែបបត់នៃសាច់រឿងដែរគាត់អត់ដឹងបែបបត់មិនដែរអាចលើកជាឧទាហរណ៍ដូចថាយើង
dương thưa đó nó cứ trong phần cho lội bộ quạt ở che phải nhà lự nó biệt đấy chụp bánh hai chăng Phu ơi xong bật MP3 Can you tell me to turn that off? Yeah. Okay. Continue. Ok chỗ សម្រាប់បើសិនចង់ថាបើសិនគាត់អត់យល់បើសិនគាត់នៅតែអត់យល់ពីសាច់រឿងរបស់គាត់បើសាច់រឿងរបស់យើងដែលយើងធ្វើមកហ្នឹងតើពេលហ្នឹងយើងធ្វើមិនដើម្បីឲ្យគាត់យល់ស្អែកហ្នឹងយើងគិតថាយើងមានកម្រិតធ្វើម៉េចបើសិនយើងអានឲ្យគាត់ហើយគាត់នៅតែមិនយល់យើងធ្វើមិនទៀតយើងគិតថាកែតម្រូវមិនយើងកែតម្រូវគ្នាយើងឬក៏តម្រូវមួយគាត់កែតម្រូវយើងយកកំណត់ពីគាត់ហើយយកកំណត់ពីយើងជួនកាលយើងបើកន្លែងណាអត់យល់យើងអាចទៅយល់ដល់គាត់យើងទៅគាត់យល់យើងទៅមានថាយើងបុកចូលគ្នាណាយើងផ្ដល់ឲ្យគាត់ឲ្យយើងអញ្ចឹងទៅយើងអាចភាសាគ្នាហើយយើងធ្វើមិនអញ្ចឹងអូខេបញ្ហាមួយទៀតតើយើងគិតថាគាត់នឹងក៏វាគាត់ស្ដាប់ក៏វាគាត់ស្ដាប់រឿងរបស់យើងយើងអានឲ្យគាត់ស្ដាប់តើដំបូងគេយើងគិតថាគាត់នឹងនិយាយពីអីគេសម្រាប់ចំពោះយើងក៏វាយើងអានរឿងនេះតែយើងគាត់មានចម្ងល់ហើយគាត់ថាគាត់ឆ្ងល់រឿងនេះនិយាយទៅមុនអានរឿងនេះតើចំណងជើងគាត់រឿងនេះតែមានចំណងជើងនេះបើធ្លាប់ដឹងកាលពីយើងអញ្ជើញរឿងហ្នឹងឧទាហរណ៍យើងធ្លាប់ដឹងកាលពីរឿងយើងដែលនិពន្ធបានមកភាគមុនពេលដែលយើងចាក់ផ្សាយទៅឲ្យគាត់ស្ដាប់អញ្ចឹងទៅគាត់មានចំណុចកែតម្រូវដូចថាយើងលេងរឿងហ្នឹងវាចាក់ស្ដែងទៅក្នុងដែលភូមិរបស់យើងហើយគាត់ក៏ទទួលស្គាល់ហើយគាត់ក៏ជួយកែតម្រូវនៅពាក្យពេចន៍ដែលយើងនិយាយហើយក៏គាត់សុំមានសំណូមពរសុំឲ្យយើងធ្វើបន្តទៀតដើម្បីឲ្យប្រជាពលរដ្ឋយើងដែលអត់តាន់ភ្ញាក់លើកនឹងមានការភ្ញាក់លើកបន្តអញ្ចឹងគឺថាពេលដែលគាត់ស្ដាប់ហ្នឹងមានអ្នកខ្លះដែលដឹងពីសាច់រឿងហើយក៏គាត់បាននិយាយប្រាប់ថាឲ្យយើងធ្វើបន្តទៀតដើម្បីឲ្យប្រជាពលរដ្ឋដែលអត់តាន់បានយល់បន្តពីគាត់ទៀតហ្នឹងអូខេតែខ្ញុំគិតថារឿងនេះប្រកបជាពេលនិយាយទៅកាលណានិយាយពីពាក្យរឿងស្ងួតអ្នកខ្លះក៏ជាមានប្រតិកម្មថារឿងស្ងួតអីបើណាំនេះទឹកធំទឹកចិនដាច់ទំនុកដាច់អីអញ្ចឹងខ្ញុំក៏ជាមានប្រតិកម្មអញ្ចឹងមកពីគាត់នេះខ្ញុំគិតថាប្រហែលជាមានប្រតិកម្មអញ្ចឹងមែនតែកាលពីមុនយើងមិនធ្លាប់រាំងតែដោយសារមានព្យុះមានអីអញ្ចឹងដែលព្រោះអីរាល់ថ្ងៃមានយល់ថាដែលយើងកុំអីអត់មានទឹកទេដោយសារមានព្យុះពីប្រទេសគេទៅដែលយើងបានភ្លៀងដោយសារមានព្យុះបានភ្លៀងអញ្ចឹងដែលយើងកុំអីយើងនៅរាំងស្ងួតតដែលគាត់គិតអញ្ចឹងចូលបើសិនគាត់នៅតែគិតអញ្ចឹងតើយើងខាងមុខទៀតយើងគួរផលិតជាសាច់រឿងហ្នឹងដើម្បីអប់រំគាត់ឲ្យគាត់គិតមកផ្លូវត្រូវវិញណាហ្នឹងនិយាយបើគាត់នៅតែគិតថារឿងហ្នឹងគិតយ៉ាងម៉េចបាទបញ្ហានេះវាអត់អញ្ចឹងផងយើងគិតថាឲ្យគាត់រំលឹកកាលវាប្រហែលឆ្នាំមុនយើងធ្លាប់ជួបកោះរាំងស្ងួតអីខ្លះអញ្ចឹងឲ្យយើងឲ្យពួកគាត់ហ្នឹងរំលឹកអតីតកាលគាត់ធ្លាប់ជួបប្រទេសហ្នឹងគាត់ធ្លាប់ទៅផ្ទះកោះរាំងស្ងួតដូចប្រហែលឆ្នាំមុនហ្នឹងកោះរាំងស្ងួតរហូតដល់ធ្វើស្រែអត់បានគ្រប់គ្នាចាប់គ្នាតែដល់ពេលយើងមានបន្លាយមានអីហ្នឹងទៅអាចឲ្យយើងដោះស្រាយជីវភាពបានក្រាន់ជាងមុនអញ្ចឹងអូខេឥឡូវនេះរឿងសាច់រឿងរបស់យើងវាកំពុងតែបញ្ចប់ហើយណារៀបចំបញ្ចប់ហើយណាអាចថាស្អែកយើងបញ្ចប់បានសាច់រឿងរបស់យើងហ្នឹងអញ្ចឹងតែយើងគិតថាបញ្ហាសំខាន់អីខ្លះដែលយើងជួបផលបាក់ខ្លាំងនៅក្នុងការនិពន្ធសាច់រឿងនេះដែលយើងចំណាយពេលយូរមកហ្នឹងសម្រាប់ខ្ញុំគិតថាយើងពិបាករកពាក្យពេចន៍យ៉ាងណាដើម្បីពេលដែលធ្វើឲ្យពេលដែលយើងចាក់ផ្សាយទៅឲ្យប្រជាពលរដ្ឋយល់ពីអ្វីដែលយើងចង់បង្ហាញទៅគាត់អញ្ចឹងយើងពិបាកថារកពាក្យពេចន៍ដើម្បីបញ្យល់គាត់ឲ្យគាត់បានយល់ពីសាច់រឿងរបស់យើងអញ្ចឹងខ្ញុំគិតថាបញ្ហាពិបាកមួយទៀតគឺការសហការគ្នាបាទព្រោះកន្លងមកបើសិនយើងសហការគ្នាបានល្អយើងថាប្រហែលឆាប់ចប់ប៉ុន្តែដោយសារមិនមែនដោយសារដល់ធ្វើស្រ័យយើងទើបតែកន្លងផុតអញ្ចឹងទៅវាធ្វើឲ្យយើងយឺតយ៉ាវខ្លះអញ្ចឹងការសហការគ្នាវាអត់បានល្អអញ្ចឹង
ហើយពីពេលនេះតទៅវាអាចថាបានល្អឡើងវិញបញ្ហាគឺការសហការនេះហើយដោយការដាក់គ្នាយើងមានការជិះចោលអញ្ចឹងពេលវេលាយើងមានតិចដល់ពេលមានតិចទៅយើងធ្វើវាអត់បានល្អបាទ ចុះសុកណាងវិញសុកណាងមានមតិយ៉ាងម៉េចដែរ ចាសម្រាប់ខ្ញុំគិតថាមានការពិបាកចំពោះការរកពាក្យពេចន៍ហើយនឹងភាពសហការគ្នាដូចពីយើងណាស្រី Okay It's too dark. Support just one more. Yeah, sure. បាទសម្រាប់ខ្ញុំក៏មិនខុសពីអ្នកទាំងអស់គ្នាកណ្ដាលវាពេលថាពាក្យណាឬថាវាតំណងក្នុងការសន្ទនាហ្នឹងវាពិបាករកបន្តិចដោយសាររៀបចំអាការនិពន្ធរបស់យើងសិតតែមានកម្រិតយើងថាពួកយើងអត់សូវប៉ិនខាងនិពន្ធចេញបញ្ចូលអញ្ចឹងពិបាករកពាក្យមកបញ្ចូលសាច់រឿងសម្រាប់ខ្ញុំក្នុងនាមខ្ញុំជាអ្នកមកសម្រាប់សម្រួលពួកយើងមកបរិញ្ញាពួកយើងហ្នឹងខ្ញុំគិតថាបញ្ហាសំខាន់ដែលយើងជួបចំពោះខ្ញុំបញ្ហាថាយើងមិនចេះប្រើពាក្យយើងមិនចេះរៀបតម្រង់និពន្ធគឺអត់សំខាន់ទេពួកខ្ញុំនឹងបរិញ្ញាតែបញ្ហាសំខាន់គឺពួកយើងរវល់ខ្ញុំគិតថាយើងមិនមែនជាកំហុសរបស់ពួកយើងទេគឺអាចថាវាជារឿងធម្មជាតិពួកយើងត្រូវតែរវល់ពួកយើងត្រូវតែខានពីវិទ្យុរបស់យើងដើម្បីទៅធ្វើស្រែបើពួកយើងមិនធ្វើទេយើងធ្វើតម្លៃមើលបើយើងចំណាយពេលមករៀនរបស់យើងមកព្រឹកយើងបានប៉ុណ្ណេះតែបើយើងចំណាយពេលមកព្រឹកទៅធ្វើស្រែយើងហូបបានមួយខែ2ខែពិបាកត្រង់អញ្ចឹងវិញអានេះជាបញ្ហាដែលខ្ញុំមើលឃើញផ្ទាល់អូខេសតអង់គ្លេសគាត់ជា teacher រៀននៅសាលា The New School បើយើងបែរខ្មែរឈ្មោះថាថ្មីសាលាហ្នឹងថ្មីពេលគាត់មកធ្វើសាលាគាត់ប្រចាំខ្ញុំទៅគាត់នៅក្នុងវិញហ្នឹងហើយគាត់មកតាមស្ថានទូតអន្តរជាតិខ្មែរយើងហ្នឹងគាត់មកធ្វើការជាមួយនឹងអង្គការ BCV ដែលជួយខាងរបស់យើងធ្វើជាថៃវិទ្យុតែគាត់មកធ្វើលក្ខណៈជាល្ខោនវិទ្យុឲ្យសហគមន៍នេះតែល្ខោនវិទ្យុហ្នឹងគឺឆ្លុះបញ្ចាំងអំពីថាអ្វីដែលគាត់ចង់ល្ខោនវិទ្យុហ្នឹងគឺចង់អប់រំប្រជាជនឲ្យការប្រែទម្លាប់ដែលថាយើងអាចផ្លាស់ប្ដូរបានតើតទៅនឹងការធ្វើសាច់ការហ្នឹងដូចជាយើងកំពុងផលិតរឿងមួយសប្តាហ៍ហ្នឹងគឺយើងផលិតរឿងគេសប្តាហ៍នេះពួកយើងបាទគឺយើងផលិតរឿងដែលមានចំណងថាគ្រូរាំងស្ងួតដើម្បីអប់រំប្រជាជនថាបើសិនតែមានគ្រូរាំងស្ងួតតើប្រព័ន្ធគួរធ្វើម៉េចហើយប្រព័ន្ធយល់ពីផលប៉ះពាល់ថាបើសិនតែមានគ្រូរាំងស្ងួតនៅក្នុងតំបន់របស់គាត់រស់នៅហ្នឹងតើមានផលប៉ះពាល់អីខ្លះដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់ហើយមួយទៀតតើគាត់ទៅធ្វើយ៉ាងម៉េចដើម្បីជៀសវាងដោយជាការទប់ស្កាត់កុំឲ្យមានគ្រូរាំងស្ងួតគឺមានថាឲ្យគាត់យល់ពីមូលហេតុដើមរឹសដែលធ្វើឲ្យមានភាពរាំងស្ងួតចឹងដោយសារពីមុនមកស្រុកខ្មែរយើងអត់សូវមានរាំងស្ងួតភ្លៀងទីងទាត់ប៉ុន្តែក្រោយមកបែរជាមានភ្លៀងមិនទីងទាត់មិនគ្រប់ដីដល់ពេលដល់ធ្វើស្រែអត់មានទឹកធ្វើស្រែអញ្ចឹងវាស្ទើរមានមូលហេតុដែលធ្វើឲ្យកើតឡើងនៅបញ្ហាទាំងអស់ហ្នឹងអញ្ចឹងគ្រីគាត់មកគាត់ចង់អប់រំប្រជាជនតាមរយៈល្ខោនវិទ្យុដែលយើងនឹងផ្សាយតាមវិទ្យុរបស់សហគមន៍របស់យើងហ្នឹងប៉ុន្តែគាត់មានលក្ខខណ្ឌមួយចំនួនដែលថាអ្នកចូលរួមត្រូវតែយល់ព្រមជាមួយនឹងលក្ខខណ្ឌគាត់គាត់មិនគាត់បងគាត់ឲ្យយើងអានដូចជាបញ្យល់គូអស់គ្នាឬយើងទាំងអស់ឲ្យយល់ពីលក្ខខណ្ឌហ្នឹងគឺខ្ញុំសំខាន់ប៉ុន្តែខ្ញុំមិនឲ្យគូមានអានខ្លួនឯងគូកណ្ដាស់នេះខ្ញុំនិយាយជាអក្សរខ្មែរទាំងអស់ប៉ុន្តែក្នុងពេលអានបើសិនពូមិនយល់ឡើយណាអាចសួរខ្ញុំបានឬក៏សួរខ្ញុំឬក៏ខ្ញុំអាចសួរគ្រូបន្តទៀតលក្ខខណ្ឌហ្នឹងគឺទីមួយគាត់សុំអនុញ្ញាតពូមិញទាំងអស់ហ្នឹងថតរូបពូមិញថតជាវីដេអូសម្រាប់ដាក់នៅក្នុងជាសារណារបស់គាត់ព្រោះសារណាគាត់ត្រូវផលិតជាខ្សែវីដេអូឯកសាររយៈពេល1ម៉ោងដើម្បីឲ្យខាងសាលារបស់គាត់ហ្នឹងដាក់ទុកឲ្យគាត់អញ្ចឹងគាត់ចង់សុំអនុញ្ញាតពូមិញទាំងអស់គ្នាហ្នឹងសុំថតរូបភាពពូមិញដាក់ក្នុងឯកសាររបស់គាត់ហ្នឹងហើយមួយទៀតគាត់ចង់សុំឲ្យពូមិញទាំងអស់គ្នាហ្នឹងផ្ដល់ជាមតិសម្រាប់សាច់រឿងនៃក្រុមរបស់ក្តីក្រុមសហគមន៍យើងខ្ញុំផលិតបានអស់រយៈពេលប្រហែល2ខែកន្លងមកហ្នឹងដែលខ្ញុំខំប្រឹងផលិតហ្នឹងពួកខ្ញុំនឹងអានឲ្យពូមិញស្ដាប់ហើយពូមិញឲ្យមតិទៅលើស្អីរឿងហ្នឹងតើស្អីរឿងហ្នឹងវាយ៉ាងម៉េចវាល្អដល់ណាហើយវាអាចត្រូវកែវានឹងត្រូវកែប្រែកន្លែងណាថែមកន្លែងណាមកកន្លែងឬកាត់ជាកន្លែងណាពូមិញអាចឲ្យវាបកបានទៅពេលហ្នឹង
ចឹងលក្ខខណ្ឌគាត់មានតែពីរហ្នឹងតាមជំនួយគិតមិនដែរ So just hand it out and let's read it together and then move on. Any questions? ខ្ញុំខ្ញុំចាយឲ្យមើលឃើញមិនតែលេខអានក៏đâu ចេះតែឃើញយកមកអានឯងព្រោះមីបីដល់គ្មានចេះដល់គ្មានឈឺចេះហើយ Chạy nặng à đâu gì nè nó quên rồi we give to the participant Yes. Oh, which participants? No, they have already. Except for Penn. Penn never saw one. Penn never saw one. theo nên nói à nên anh tập rất tự nhiên ខ្ញុំខាងក្រុមរបស់យើងដឹងថាអ្វីៗត្រូវការផ្លាស់ប្ដូរនៅក្នុងសហគមន៍ក្នុងតំបន់ណាអ្វីឲ្យប្រកាសច្បាស់តែយើងនឹងតោតការយកចិត្តទុកដាក់លើនោះកើតមកពីការសន្ទនានិងការពិចារណាក្នុងក្រុមនឹងចងក្រងផលនៅក្នុងនៅទីក្រុងភ្នំពេញនៅឯទីសហការអង្គការសំលេងសំទោសគេបកប្រែខ្មែរខុសហើយណាអង្គការឈ្មោះអង្គការអភិវឌ្ឍសំលេងសហគមន៍មិនមែនសំលេងអភិវឌ្ឍសហគមន៍នេះគេបកប្រែខុសដល់ចឹងកន្លែងនេះខ្ញុំប្រយ័ត្នតិចដែរពីសារដែលយើងធ្វើរឿងពីលើកមុនហ្នឹងមិនមែនយើងចេះតែធ្វើទេមិនមែនអង្គការឬគឺមិនចេះធ្វើគឺមុននឹងគាត់ធ្វើគាត់ទៅសាកសួរគាត់ទៅសង្កត់ពីប្រជាពលរដ្ឋទៅតាមសហគមន៍នៅតាមជុំវិញនៅចិត្តហ្នឹងគាត់សាកសួរទៅគាត់ឃើញថាគាត់ធ្វើជា survey គាត់ធ្វើជាការស្ទង់មតិប្រហែលជាបើតាមខ្ញុំដឹងប្រហែលជា100នាក់ជាគាត់ស្ទង់មតិពេលហ្នឹងហើយគាត់បានមតិនឹងមកថារឿងដែលត្រូវផ្ដោតសំខាន់រឿងដែលថាកើតឡើងសំខាន់ហ្នឹងនៅក្នុងសហគមន៍យើងហ្នឹងមានដូចជារឿងបញ្ហាផ្ទះបាញ់ហើយនឹងបញ្ហាការអប់រំទៅយុវវ័យសិស្សសាលាអញ្ចឹងនៅពេលហ្នឹងបានគាត់ផលិតជាសាច់រឿងមួយដែលមានឈ្មោះថាវាស្នាប់ខ្ញុំនឹងដែរសាច់រឿងទាំងអស់ហ្នឹងគឺពីច្រើននៃសាច់រឿងហ្នឹងគឺតាក់ទងទៅនឹងបញ្ហាពីរហ្នឹងទី1គឺបញ្ហាគ្រោះថ្នាក់ដោយសារផ្ទះបាញ់ហើយនឹងមួយទៀតគឺបញ្ហាតាក់ទងទៅនឹងការអប់រំរបស់យុវវ័យឬការសិក្សារបស់គូសិស្សនៅក្នុងសហគមន៍ហ្នឹងយើងក៏បានបង្ហាញរឿងភាគវិទ្យុដែលមានបញ្ចូលសម្លេងរបស់យើងទាំងអស់ដល់សហគមន៍នៅក្នុងការជួបជុំមួយដែលមានប្រជាជន75នាក់យើងត្រូវបានលើកទឹកចិត្តឲ្យនិយាយនៅចំពោះមុខសហគមន៍ប៉ុន្តែយើងមិនត្រូវបានបង្ខំឲ្យធ្វើអ្វីដែលយើងមិនចង់ធ្វើនោះទេការងារនេះគឺមិនមានប្រាក់កម្រៃនោះទេហើយគោលបំណងរបស់យើងគឺដើម្បីអត្ថប្រយោជន៍រួមរបស់សហគមន៍បើសិនបើអ្នកមានចំណាប់អារម្មណ៍អ្នកអាចនិយាយជាមួយនឹងលោកដឹកនាំគម្រោងលោក Chris Rogi អញ្ចឹងពេលហ្នឹងពេលមែនពេលនេះពេលមុនដែលគាត់រើសអ្នកស្ម័គ្រចិត្តយើងមកហ្នឹងគឺអត់មានបានទទួលប្រាក់កម្រៃទេគឺមកឲ្យស្ម័គ្រចិត្តហើយអ្នកដែលមកហ្នឹងគឺត្រូវមានថាយល់ព្រមទៅនឹងលក្ខខណ្ឌដែលខ្ញុំបានអានមិញជាមួយនឹងគាត់ពីមុនមកហ្នឹងហើយនឹងអ្នកដឹកនាំគម្រោងនេះមាន2អ្នកទី1សំទោសបានមានលោក Chris Rogi គឺគាត់ហ្នឹងហើយនឹងមួយទៀតលោករ៉ាន់បញ្ញាដែលគាត់ជាអ្នកដឹកនាំកម្មវិធីអវត្តសហគមន៍នៅអង្គការ BCV ហើយគាត់ចូលមកម្ដងថាជាពុំនេះស្គាល់គាត់ទេគាត់ដែរមកជួបពុំនឹងមួយបើស្គាល់ពុំផ្សេងប្រហែលជាស្គាល់ពុំផ្សេងធ្វើការមួយគាត់បាទបងដែលជាអ្នកជំនាញខាងប្រព័ន្ធផ្សព្វផ្សាយសហគមន៍របស់ BCV និងលោកកំសេងអ្នកតំណាងសហគមន៍ដែលត្រូវបានចូលរួមបាទគឺពុំគឺអ្នកដែលចូលរួមមុននោះគឺបានគឺយកព្រមធ្វើគម្រោងនេះជាមួយមនុស្ស3នាក់ទី1គឺ Chris ជាមួយបងបញ្ញាហើយនឹង
ពុសេដែលពុសេនេះអ្នកនៅធ្វើការផ្ទាល់ជាមួយគាត់នៅកន្លែងនឹងដល់រាល់ថ្ងៃចំណែកបងបញ្ញាគ្រីសគាត់មកពួកគាត់មានការងារនៅពេញធ្វើដែរគាត់ធ្វើការងារនឹងហើយបងគាត់ការងារនៅពេញគឺតាក់ទងមួយដូចនឹងគាត់ទៅធ្វើការជាមួយ donor អ្នកឧបត្ថម្ភលើនៅពេញហើយធ្វើការរៀបចំគម្រោងមកមេរៀនមកបរិញ្ញាអ្នកផលិតជូនដល់ពេលគាត់រៀបចំហើយមកគាត់ចូលមកបរិញ្ញាឥឡូវខ្ញុំសូមចូលដល់ចំណុចមួយទៀតលក្ខខណ្ឌសម្រាប់ជ្រើសរើសក្រុមពិភាក្សាកន្លែងនេះគឺតាក់ទងទៅនឹងអ្វីដែលពូមិញអញ្ជើញមកថ្ងៃនេះគឺតាក់ទងជាមួយនឹងគឺក្រុមពិភាក្សាក្រុមរបស់យើងកំពុងធ្វើការដើម្បីបង្កើតរឿងភាគវិទ្យុសហគមន៍សម្រាប់សហគមន៍ម្ចាស់រូដែលកំពុងស្វែងរកក្រុមប្រឹក្សានិងដែលនឹងចែករំលែកទស្សនៈរបស់ពួកគេលើរឿងភាគវិទ្យុដែលយើងបានបង្កើតឡើងនេះនិងប្រធានបទនានាដែលយើងពិភាក្សាជាពិសេសទូរទស្សន៍របស់សមាជិកនៃក្រុមពិភាក្សាគឺដើម្បីធានាថាកម្មវិធីនេះនឹងមានភាពកម្សាន្តសម្រាប់អ្នកស្ដាប់ហើយប្រធានបទដែលនិយាយនៅក្នុងរឿងភាគនេះគឺមានសារៈសំខាន់សម្រាប់សហគមន៍ទាំងមូលកន្លងមកយើងបានបង្កើតកម្មវិធីនេះដែលមានរយៈពេល13នាទីដែលអ្នកប្រហែលជាធ្លាប់ស្ដាប់និងនៅឯការជួបជុំសហគមន៍របស់យើងនៅរដូវក្តៅកាលឆ្នាំមុនរដូវក្តៅដូចជាខែម៉ានពីឆ្នាំមុនទេចា៎ពូសេនខែម៉ានខ្ញុំដែលថាគាត់យករឿងទៅប្រចាំនៅវត្តវិញដូរវិញខែReading the script with the focus group, take 1. Sẵn lên cái cùng Phan à thôi Phan à ơi nó teo ăn á cho mi nhau nó teo tên chơi cho mi miền cãi phong mi bọn này từ một số sọc tục mày là bọc môi đang má đang mặt đấy mai môi cha mi nó ta đã bay nâng cô đặt cô xa môi nè ôm cả trà tay cả chân chi bởi kiếm có bạc cá tiết hai sọc tê thì lâu có đôi mình đôi tìm môn sao hai là hai mình cần lia ai được bên nè cha con chơi mi này ê để na cái đôi chú sông quỳ hộ nó bị trống nụ mi không phải ở trong lá cái lô mà thầm tên nha mi chết không thế nào nợ lộ cha pha ma gì ai có nhặt lấy muối ngay không từ giờ là việc cha pha ma gì ai có nhặt lấy ngay đi muối ê cô sông ngày đi một xa tên ai nâng bố đó là trong YouTube ác mũi hàn na một xa đấy đẹp Ủa sao này để xa ấy một người chọc phục nùm sân mì dê kia tam trào cha lục cu cũng bông ta heo phong nè lụa đã nó bị chọc nhưng mà cha mau cha khui là sợ ai đây sợ lót mai sợ lót mai mì dê chẳng ai nung xa ai so sập bài tí
cha được cu sọc tay cay tay mình sẽ bay chặt tê miền đường này muối đôi cu khơi sập hay thà đọt ngày ní đọt phơi sài chấm cá bay chỉ miền liền sóc đây có prek có hay mau có svật tiêm ốc đây không nó còn thế chứ dân thà đây cái đường ban mình thao chốc thân nó chẳng nô pro dân ta cô mình đăng chỉ ban AC hơi mình cha anh năm coi mình đăng chỉ ban AC t chẳng lòng thì mùi thành na còn playแต่ตาสมาร์ทามีนตาแต่สมาร์ททาแต่ปูเตะเกิดปีเรื่องเคยขโมยก็เจ็บอารมณ์ได้อ๋อนี่ยิ่งเรื่องนึงติดไอ้ยมก็ปลุยบารมปีเรื่องนึงได้ใต้มันดังจิตไปอย่างไม่เต้โอ้ยมนึกเคยหายยื้อกึศตือส้มอยู่บอลปีมีอนุภูมิสะโรมือบ้านไอ้โอ้แมนให้จุบอลบังรถไอ้ก็ละออมยางได้กึศยังไม่ได้ผู้ซอกผู้โยนสอบตามกลุ่มนัดโรบอทมวยรัดบาอันจังรัดไอยืนนอมคเนียเตอร์แต่ดองเตอร์แมนให้ตู้ตัวเก๋มีเสื่อnè ổn rất lợi kia tao nan nên sừng thở thỏm lên cha của dương ông kia tao tên là nội phum hai cho tao trả nội phum tụi ấy đất tụi ấy phong គឺយើងទៅប្រជុំពិភាក្សាគ្នាពីរឿងគ្រោះរាំងស្ងួតនឹងណាបងចុះបងសឿនឯងមិនទៅនឹងគេទេអីអោយោបល់មិនអោយយោបល់មីអោយយោបល់បងមិនបានទៅ Focus group feedback training 4 take 1មានន័យហើយយល់ច្បាស់ដល់យើងហត់ទៅនេះម្ដងទៅនោះម្ដងអ្នកស្ដាប់ដូចយ៉ាប់យល់យ៉ាប់ស្ដាប់ខ្ញុំជួយមិញមួយបញ្ហាពួកគាត់អានដូចជាអត់មិនចង់តែបញ្ហាទីមិញពួយនៅពេលដែលពួកគាត់អានអញ្ចឹងពួកគាត់នឹងបញ្ចូលសលេងនៅក្នុងកុំព្យូទ័រយើងអាចកាត់តចាបាទសូម្បីតែនៅវិទ្យុ102ដែលគេធ្វើហ្នឹងគឺគេធ្វើអញ្ចឹងដំបូងអានដោយ10យ៉ាងដល់ពេលគេយកទៅក្នុងកុំព្យូទ័រគេកាត់តទៅសលេងវាដូចចេញមកអត់មានស្ដាប់ទៅអត់មានដូចមានអត់មានអារៈអីចេញមករលូនមកស្ដាប់សាច់រឿងទៅពាក់ព័ន្ធអ្នកក្នុងភូមិយើងខ្លះដែរបាទអញ្ចឹងជារួមសារសាច់រឿងដែលពួកគាត់និពន្ធហ្នឹងគឺចឹងចំណុចដូចជាចំណុចរាំងស្ងួតចំណុចកូនបោះបង់សាលាចោលអស់ទៀតចំណុចដែលពួកគាត់លើកប្រមាណហ្នឹងតើពួកមីគិតថាចំណុចអស់ហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងពិតរបស់សហគមន៍ពួកមីអត់ចាមានថានៅក្នុងសហគមន៍ពួកមីនឹងពិតជាមានបញ្ហាថាអ្នកខ្លះគ្រួសារគាត់មានពើសារដោយសារតែគាត់អត់អីគ្រប់ទៅចាបាទមានច្រើនមានករណីនេះមានច្រើននេះមានគួរសមដែរមានមិនដែរមានអាចជួយលើកជាឧទាហរណ៍ទៅជាមកថាករណីគាត់អត់ស្បៀងមិនគាត់ចាស្ដាប់បានខ្លះដែរដូចថានៅអីស្អីរត់នេះសិន
Trang slide rồi. Trang slide. Chà. Đập bàn thì trang slide nó tha cồn mà riêng chân còn là bẹ cong. Mình phép pro chui đặc sắc tao vinh vai côn trong họ. Nâng mô bị chịu phép cây cỏ này. Một cái ọt ấy chi hả? Ọt đôi bắt ọt ngon. Muốn chỉ cần về đâu hoài là ngay. Mô bị ọt quá. Bẹ cong biết rương ấy mình khắc vầy rồi. Mình thu rồi hết thôi ấy. Thôi chơi cao bây giờ bằng hiệp cho mình là ông cô mình xem tiết như là chủ cái tên phanh hai tiết này cao thì phụ nhung được món này mà có phụ nhung để ban sắm đầy mình nữa được phanh hai tiết này để phụ mình chủ cái tên to không ní đi con ta ca sắm đầy mấy con ta chia ca này dây đầm bầy oi ông phụ mình đang tha vì chơi chlong kia bàn tay trong dây tha sách này sách miền Nam này sách ở nước ta vì mạch đài tại ai từ tôi dự bán thương xã công dân cạn miền bất rì chẳng nà hay ta vì miền lệ cái nè khoa chuẩn lót rồi còn trong một bình bản thèm trong ông phụ minh chui cài đầm ra phụ dương cho nên anh cho là phụ như là vậy là chui cài ca bị ghi nó không sạch đường mười muối còn ta pi nấu việc ta ăn tao về mình ta chọc lời ta ăn tôi chỉ dùng ăn không không chân bệnh ăn này tìm kiếm ca luôn em ra bắt ca thay rương dựng đời chỉ tua hay còn miền cả em mặc pro dừng lại lời ní cứ dừng cần ta chia thành khép như thế mình cho nó tần nó thay rương để dừng trâu thoát nó bị chịu rứa coi chặt tàiนั่นคือเหตุการณ์อบรมบันนังcho xong xong được bao pi ở lục mê phum mà đòn chàng trắng tệ tôi ngồi ở ắt này đại pu dương ban ở sân đây mình nó đội được kêu gọi ban để chạy trắng tệ tôi mới cả an ca sân đây nhìn trắng pu dương ai cây sân đua tao tiệm té xong áo con để gọi ban sạp nào mình té sân khăn pu nhôm trong ban ở ắt này bàn thèm đôi ở khang rọi tận gọi bàn về nhá tha pu nhôm ở sân đây mình nó miền Atlantic tận na để trâu bằng tham hay tận na để trâu bằng chanh của mình rồi phụ nhung sầm đai tao về tháng cái này tận ní ở miền pho mà trẻ trên này bằng plat rồi mới có giang mách rồi mới có cái tháp cái này tận na đuổi là đây mình trắng na của mình xong rồi bao thang đi cho lâu mi phù lâu nhom xong chưa chồng phu sạch rừngนี้คือตามมาខ្ញុំតាមមើលទៅគឺថាខ្លឹមសារពីដើមដល់ចប់មានខ្លឹមសារទាំងអស់ប៉ុន្តែមានចំណុចខ្លះដែលគួរតែយើងនឹងអត់អ្នកគួរអនុវត្តដែរដោយតែយើងនឹងអត់នេះជាតួបាទតួដូចជាតែការពេលយើងសំដែងភាសាសំដីទៅហើយវានៅមាននៅខ្វះខ្លះត្រង់ថាចំពោះស្ត្រីដែលជាអ្នកធ្វើចំណាក់ស្រុកគឺថាតើពាក្យសម្ដីគាត់គឺហាឬក៏របៀបកំសត់បាទនេះអ្នកចំណាក់ស្រុកហើយមួយទៀតអ្នកដែលមិនចូលក្នុងសង្គមទេអ្នកមិនចូលក្នុងសង្គមតើថាសម្ដីគាត់ព្រមព្រៀងជាមួយនរណាឬក៏បដិសេធជាមួយនរណានឹងគាត់ប្រើពាក្យសម្ដីយ៉ាងម៉េចហើយដូចតួអង្គហើយអញ្ចឹងឬក៏មិនបាទនេះមួយទៀតអញ្ញាធរជាដូចជាភូមិដូចជាស្អីហ្នឹងគឺថាសម្ដីអ្នកដឹកនាំគេហើយនឹងសម្ដីអ្នកដែលនៅក្រោមអាវ៉ាតគេសួរថាពីរហ្នឹងខុសគ្នាយ៉ាងណាបាទដូច្នេះខ្ញុំអត់មានចំទាស់អីទេសាច់រឿងនេះគឺល្អមែនប៉ុន្តែយើងទម្លាប់កែទម្លាប់អ្នកដែលចរិតដែលដើរទូខាងធ្វើខាងស្អីយើងធ្វើសម្ដីហ្នឹងឲ្យដូចអ្នកហ្នឹងកំសត់ឲ្យចំកំសត់ការឲ្យចំជាការចំជាការចឹងអ្នកដូចអ្នកដែលបំផ្លាញកាប់ព្រៃអញ្ចឹងបើមានអ្នកដតីគេទៅហាមគាត់គួរថាគាត់ឆ្លើយតបមកវិញហ្នឹងយ៉ាងម៉េចភាសាគាត់យ៉ាងម៉េចនេះក៏ការជួបរបស់ខ្ញុំគឺមានប៉ុណ្ណេះប៉ុន្តែមិនមែនមានន័យថាចង់ឲ្យបងប្អូនជួយកែលម្អហ្នឹងឲ្យមានទេកាប់ភ្លាមសាច់រឿងហ្នឹងគឺល្អតាំងពីដើមដល់ចប់ដោយបានយើងសម្ដែងបញ្ចេញបាញ់មិញហ្នឹងសូមអរគុណម្ដងចាអរគុណច្រើនចាបាទសូមវាភូមិខាងព្រៀបព្រៀងខ្ញុំម្ដងចាមានអីឲ្យបន្ថែមពីលើខាងវាភូមិមណ្ឌលលវីបាទអញ្ចឹងខ្ញុំជួយ
បន្ថែមពីខាងមេភូមិលោកវាបន្តិចទៀតបាទប្រសាច់រឿងនេះវាល្អមែនបាទបើតាមក្នុងច្បាប់ខាងចុះមហន្តរាយខាងអីហ្នឹងគឺយើងមានចូលសាច់រឿងទាំងអស់ហើយប៉ុន្តែប្រកាន់តែខុសណាក់សម្ដែងដែលស្ដាប់អត់បានប៉ុណ្្នឹងទេបាទប៉ុន្តែបើនៅក្នុងច្បាប់ដែលដូចថាត្រូវបាទនៅក្នុងច្បាប់ដូចតែត្រូវដើម្បីជួយប្រជាពលរដ្ឋបាទតាំងពីអ្វីមួយតាំងពីបន្លាយទឹកតាំងពីតំណទឹកដែលដីផ្សេងអញ្ចឹងអាហ្នឹងដែលឃើញដូចថាត្រូវនៅក្នុងច្បាប់របស់រដ្ឋាភិបាលបាទបើអញ្ចឹងខ្ញុំក៏អត់ដូចស្ដាប់ទៅដូចថាអាចយល់លេងនឹងប៉ុន្តែបើគិតថាយើងសម្ដែងទៅវាដៀបដប់តិចបាទដៀបដប់តែហុចទៅនេះហុចទៅនោះទៅអត់ទាន់ច្បាស់ខ្លួនឯងទេបាទបាទអញ្ចឹងទេបាទខ្ញុំអត់មានទៅចត់ប្រកាន់នេះថាអីទៅបើខ្ញុំនិយាយអញ្ចឹងថាអីនឹងមកនេះមករិះគន់មិនមែនទេអត់ទេមិនមែនមករិះគន់ទេអត់មានមករិះគន់អីទេបាទយើងចង់ស្វែងយល់ទាំងអស់គ្នាបាទហ្នឹងហើយអត់ទេបាទហ្នឹងហើយស្វែងយល់អត់គ្នាបាទចាអរគុណច្រើនលោកនិភូមិចាអញ្ចឹងតេតងមួយការសម្ដែងមិញបើសិនណាពួកខ្ញុំធ្វើឲ្យមើងម៉ាត់ទៅថាសម្ដែងចូលតួពិតហ្មងខ្ញុំគិតថាប្រហែលជាលោកវិភូមិហើយនឹងបងប្អូនដែលចូលរួមពូមីមីងហ្នឹងអត់មានអីរិះគន់អញ្ចឹងពួកខ្ញុំធ្វើអតិតតូននេះតែបានរិះគន់ទេចាហ្នឹងអរគុណច្រើនពីព្រោះលោកវិភូមិដែលបានមានប្រសាសន៍ចាអញ្ចឹងខ្ញុំសូមយោបល់តេតងជាមួយនឹងមីងហើយនឹងពូដែលក្រៅពីមីភូមិនឹងបន្ថែមទៀតថាតើមានចំណុចណាទៀតដែលត្រូវបន្ថែមចូលនៅសាច់រឿងគេលោកពួកខ្ញុំលើកមកអស់ដែលពូមីងជួបប្រទះរាល់ថ្ងៃនេះទៀតខ្ញុំសូមបញ្ហាអីដែលអ៊ំជួបប្រទះហើយពួកខ្ញុំអត់បានលើកឡើងនៅក្នុងសាច់រឿងចាអត់បានលើកអីខ្ញុំសូមឲ្យពូយើងដែលអ្នកនិពន្ធរឿងហ្នឹងសូមលើកបញ្ហាជាគោលឲ្យគាត់ថារឿងបញ្ហាខ្លះយើងបានលើកឡើងជាបញ្ហាស្អីខ្លះស្អីអីហ្នឹងលើកជាគោលគាត់ស្ដាប់ហ្នឹងមានបញ្ហាខ្លះនៅក្នុងសាច់រឿងដែលយើងនិពន្ធហ្នឹងគឺមានបញ្ហាចំណាក់ស្រុកបញ្ហាអតិថិស្រែខ្វះស្បៀងលុកដីបោះបង់ការសរសើរអីជាដើមកាប់ព្រៃឈើបើហឹងសាហើយដូចជាបញ្ហាដែលចម្បងជាងគេដែលយើងផ្ដោតសំខាន់ជាងគេគឺបញ្ហាគ្រោះរាំងស្ងួតបញ្ហាចំណាក់ស្រុកបញ្ហាដែលកាប់ព្រៃឈើអានឹងសុទ្ធតែជាកូននៃបញ្ហាធំមួយគឺបញ្ហាបញ្ហាគ្រោះរាំងស្ងួតជាផលប៉ះពាល់ពីគ្រោះរាំងស្ងួតបាទជាមេធានបាទតែសារតែមានគ្រោះរាំងស្ងួតយើងមានបញ្ហាចំណាក់ស្រុកចំណាក់អីអញ្ចឹងតែបើគាត់មានរាំងស្ងួតក៏គាត់មិនទៅកាប់ព្រៃឈើដើម្បីយកលុយនឹងយកមកដោះស្រាយជីវិតរបស់គាត់ដែរអានឹងជាបញ្ហាធំមួយទីជាបញ្ហាយ៉ាងណាក្នុងភូមិដែលជួបតម្លៃរឿងវិញអញ្ចឹងបាទភូមិពុំហាមកាត់ដែលប៉ុន្តែធ្វើម៉េចបងភូមិកាត់ក្រយើងហាមកាត់តែហាមមិនខ្វះហើយរឿងចំណាក់ស្រុកបាក់ដែរចុះអ៊ំស្ដាប់រឿងមិនអត់ឆ្ងល់ថារាំងអីឆ្នាំមិនជន់លិចអត់ឆ្ងល់អញ្ចឹងហើយជាគេនិយាយឆ្នាំមុនហ្នឹងខំតែតិចខ្ញុំអត់ស្គាល់ខ្ញុំគាត់ថាខ្ញុំគិតថាហើយជាគេនិយាយពីឆ្នាំមុនឆ្នាំមុនពួកយើងធ្លាប់រកឆ្នាំខ្ញុំសូមសួរសំណួរមួយចុះគុំថារឿងយើងទៅពេលចាក់ផ្សាយទៅអ្នកផ្សេងដែលបានមកចូលរួមមួយយើងគាត់ស្ដាប់ទៅគាត់គិតថាម៉េចគាត់គិតថាពួកនឹងនិពន្ធរឿងស្អីចឹងឆ្នាំហ្នឹងមើលទឹកនៃគោចឹងតែខ្ញុំមកទៅទៀតមើលអត់មានឆ្ងល់ថាមូលហេតុអីដែលមានទឹកជុំយ៉ាងណាអត់ឆ្ងល់សំដេចមកត្រឡប់ពីគាត់នឹងវាមានបញ្ហាពីរលោកគ្រូបញ្ហាប្រជាពលរដ្ឋមានបញ្ហាពីរអញ្ចឹងថាតែគ្រោះរាំងស្ងួតខ្លះទៅតាមសាច់រឿងយើងដោយបានវិភូមិទាំងពីរបានលើកឡើងហើយកថាឯការគ្រោះរាំងស្ងួតដោយសារយើងខ្វះទឹកខ្វះបន្លាយណាអីខ្វែងខ្វាន់ដើម្បីដោះស្រាយក៏ប៉ុន្តែប្រជាពលរដ្ឋខ្លះគាត់ថាចាប់ដើមធ្វើបន្លាយខ្វែងខ្វាន់ភ្លាមស្រែអញអត់មានទឹកវាគូបិទទឹកកុំចិត្តវាស្យោវាហូរខ្លះទៅគេថាអញបានបន្លាយទៅគាត់បន្តិចជួយទៅបូមអញនាំទឹកចូលអញ្ចឹងទៅវាមានបញ្ហាច្រើនអញ្ចឹងយើងគេថាអីបញ្ហាសំខាន់បំផុតគឺខ្ញុំថាបញ្ហាគឺគេហៅថាអីធម្មជាតិដើម្បីហៅថាព្រៃឈើយើងអស់ព្រៃឈើហើយអស់ធម្មជាតិយើងបើសិនណាយើងជីកបន្លាយ3-400ខ្វាត់ខ្វែងបើសិនណាយើងគ្មានបន្លាយមានបន្លាយហើយតែយើងគ្មានសម្រាប់ហៅថាអីបឹងគួរសម្រាប់ទុកទឹកបាទអាងទុកទឹកសម្រាប់ធានាដល់ប្រាំងដល់ភាសាសម្រាប់
ស្រោចស្រពនឹងប្រជាពលរដ្ឋបានអានឹងប្រជាពលរដ្ឋអាចគ្រប់គ្រងដល់ពេលកាលណាយើងអត់មានអាងគ្រប់គ្រងឲ្យប្រជាពលរដ្ឋគ្រប់គ្រងវាមានបញ្ហាទៀតបានបន្លាយមកឲ្យម្ល៉េះអូយបន្លាយមកហូរទឹកទៅតាមបន្លាយអញអាស្រែគៀនបន្លាយនឹងបាត់ទឹកអស់លីវាទៅមានណោះអាក្រោយណោះអាខ្លះលិចទឹកមកជីគ្នាបទឹកគ្នាណោះបាត់បាក់ប្រងប្រព្រាទៅអាណាក់លឺទៅផុតបន្លាយទៅអញអត់ទឹកជួស្រួលអើយប៉ុន្តែផាំងណាអត់មានទឹកគោកងាំងងើអញ្ចឹងទៅវាមានបញ្ហាច្រើនក៏ប៉ុន្តែអ្នកកណោពោច្រើនគេថាអីរដ្ឋាភិបាលក៏ដោយប្រជាពលរដ្ឋខ្លះក៏ដោយគេថាអោយតែមានបន្លាយខ្វាត់ខ្វែងគឺយើងអាចទាញទឹកដើម្បីទៅស្រោចស្រពដំណាំស្រូវដំណាំស្រែបានតែប្រជាពលរដ្ឋខ្លះតាមបានទេងាប់ឲ្យធ្វើបន្លាយមកងាប់ស្រែងាប់ព្រឺអញហើយបើមិនអញ្ចឹងដល់ពីបន្លាយវាជ្រៅវាទឹកវាស្រូបទៅវាអស់ទឹកអញមកហើយណាអញ្ចឹងវាភាគច្រើននិយាយអញ្ចឹងបានថាវាពិបាកដែរប៉ុន្តែការនាំរឿងនេះវាត្រូវរឿងនៃរដ្ឋាភិបាលក៏រឿងយើងមួយចំនួនវាច្រើនភាគច្រើនគឺវាត្រូវរឿងតាមយើងអត់ទឹកយើងត្រូវមានស្រះយើងត្រូវមានទំនប់យើងត្រូវមានបន្លាយដើម្បីចែកចាយទៅដល់អ្នកដទៃបើអត់យើងក៏បានគេអានេះវាជាគេថាស៊ូកុំឲ្យងាប់ទាំងអស់ទៅគេងាប់មួយទៅឲ្យនៅរត់10ប្រក្រិនទៅជួយផ្សេងជួយលីបាទអានេះវាត្រឹមត្រូវហើយក៏ប៉ុន្តែចាវាពិបាកដែរជាពលរដ្ឋក៏ប៉ុន្តែយើងបើសិនតែយើងធ្វើទំនប់ធ្វើបន្លាយដល់មានអាងមួយដែលសំខាន់បំផុតអាចចុះអាចស្រោចស្រពឲ្យប្រជាពលរដ្ឋគ្រប់គ្រាន់អានឹងបានប្រជាពលរដ្ឋជឿណាអានឹងតួនាទីបោះស្ទឹងបើនិយាយរួមអានេះតួនាទីរបស់អាជ្ញាធរបាទអាជ្ញាធរដែនដីក្នុងស្រុកក្នុងភូមិត្រូវតែពិចារណាថាមុននឹងធ្វើអ្វីក៏ត្រូវតែយើងគិតគូរដែរធ្វើអ្វីឲ្យបានចំណេញផលប្រជាជនហើយនឹងចំណេញនៃយោបាយនិងផលប្រយោជន៍របស់យើងដែរអ្នកដឹកនាំដែរអានេះខ្ញុំមានប៉ុណ្្នឹងហើយម្យ៉ាងទៀតដូចថារឿងដូចបងប្អូនដូចពីភូមិថារឿងបច្ចុប្បន្នរឿងយើងមុននឹងហៅប្រជាពលរដ្ឋមកយើងត្រូវតែរៀបរាប់យកហេតុនាំបែបបត់ឲ្យវាត្រឹមត្រូវរឿងទី1អ្នកណាជួបគ្នា2នាក់ឈរ2នាក់ទៅអ្នកណាឆ្លោតឆ្លើយតាណាយើងដាក់តែនឹងទៅហើយបើយើងធ្វើអញ្ចឹងអានឹងបើសិនតែយើងថានេះគ្រាន់តែហៅថាគ្រាន់តែមកដកតទេហើយមិនគ្រាន់តែថាបើកុំពិចគេអាចកាត់តឬក៏អាចទាញអីផ្សេងបានអានឹងជារឿងផ្សេងប៉ុន្តែបើសិនតែយើងនិយាយពីជាក់ស្ដែងវិញទៅចេញទៅឆាក់ឈុតឲ្យប្រជាពលរដ្ឋហើយនិយាយអញ្ចឹងវិញអានឹងជាជនមកមើលបានតែប្រហែលជាកន្លះម៉ោងឬក៏10នាទីនេះសូមជិះតម្រូវពរទៅផ្ទះវិញហើយអញ្ចឹងយើងត្រូវតែរៀបរាប់ឆាក់ឈុតឲ្យវាសម្រាប់បើសិនជាយើងល្អពីឆាក់ឈុតពីនេះយើងទៅចូលក្នុងកុំព្យូទ័រក៏យើងអូខេដែរមិនត្រូវអនាម័យទេគឺយើងល្អមកដល់បាទអានេះនិយាយនៅពេលដែលអោពូមីងស្ដាប់នៅក្រោយទៅនេះដាក់អែមហ្មងអែមយើងអានខំបាទហើយត្រូវការបំពេញឲ្យទឹកនឹងត្រូវមានកន្លែងបន្លាយស្តុកទឹកទៀតមានអាចស្តុកទឹកទៀតមែនទេបាទអញ្ចឹងមីងម្ដងស្រីម្ដងបាត់សម្លេងស្រីចង់ដឹងថាគួរតែបន្ថែមអ្វីដើម្បីឲ្យសាច់រឿងយើងនឹងមានន័យថាអ្នកស្ដាប់អ្នកមើលគាត់មានអារម្មណ៍ថាគាត់ចូលនៅក្នុងសាច់រឿងនោះដែរបើសិនជារឿងនឹងអាចនិយាយតែអត្ថន័យនៃការពាក់ព័ន្ធទៅនឹងសហគមន៍ផលប៉ះពាល់ទាំងអស់អញ្ចឹងគាត់ស្ដាប់មកអញ្ចឹងបានទាំងអស់គ្រាន់ថាតើមានអ្នកណាដែលចង់បញ្ចូលអត្ថន័យចង់បញ្ចូលសាច់រឿងនឹងឲ្យគាត់ថារឿងនេះពិតជាល្អមើលគាត់ថាមួយនេះគេឆ្លងឆ្លើយគ្នាបែបផ្ដោះផ្ដងទៅបែបនិយាយតាក់ទងនឹងការពិភាក្សាទៅតើអង្គមីងគួរតែបន្ថែមអ្វីទៅលើនឹងដើម្បីឲ្យសាច់រឿងយើងមានន័យថាស៊ីសង្វាក់គ្នាបន្ថែមទៀតចង់ដឹងថាអង្គមីងឬមីងដែលជួយបន្ថែមបានណាមីងអាចបន្ថែមបាននេះថាមានអីទៀតអស់ហើយបាទអានេះក៏រឿងមួយដែលរឿងដូចឧទាហរណ៍ពីភូមិនោះយើងលើកឡើងបើរឿងដំណាក់ស្រុកបើរឿងយើងឈឺចាប់សូមយកអ្នកកាន់អ្នកនឹងឈឺចាប់ឲ្យខ្លាំងឈឺចាប់ឲ្យខ្លាំងធ្វើឲ្យវាក
cái họ thà xong hay họ đắt ôi việc đó coi rồi chữ tam chữ chập anh nên là cái tại thư tam bẹp này cà bệt này tam cài dương khơi còn thư cái họ thấy giờ nó đôi dương nó do anh nên rồi rồi đặt tấu mang phăng pro ta cũng mình cứ thao ta sẽ rương chỉ là thao rồi xuống nước ta cũng mình quên chết ao của dương lên của màn tí đầm bay ao sạ đầm bay ao cái thông mà đa của màn tí sai nên chắc không mà trong dân như nhà bên sẽ đưa nước nhà bên này được thao nữa ta cua của dương lên màn tí ra đây cả máu hình tí đòn tí đi qua nhà mày đấy cái cô chỗ chặt ấy đâu mới nó đưa thao dương nó chỉ đá để mê đừng to mới đừng to nhưng lên miền từ đây đây đến đừng đá chỉ trong thay mà lươn nó cua miền của màn tí đấy rồi xong luôn làm nào này miền miền đảo việc ba những miền màn tí đọc rồi chúng ta được về tới đọc tới dương lại miền màu thơm xế trên tay nhà đường nhưng từ trên thang vừa màn tí bây giờ xong xong tiền với bọn mìnhរឿងនេះបើយើងចង់ជាចាក់ផ្សាយវិញបើសម្រាប់ខ្ញុំអត់អោយដាក់វែងទេតែ15នាទីអីក្នុងកន្លះម៉ោងអាចបានពីឈុតពីឆាកមួយរយៈពេល15នាទីយើងនិយាយពីស្អីឲ្យអ្នកនឹងយល់ពីហ្នឹងប្រហែលថាយើងចាក់ផ្សាយពីស្អីមួយឲ្យអ្នកនេះគេស្ដាប់គេយល់ពីហ្នឹងកុំឲ្យលេងតែឈុតនឹងផងទៅលេងឈុតណានេះមកបញ្ចូលគ្នាផងស្ដាប់នឹងវិញហើយគេអត់យល់បាទបានតែយើងដាក់ថាការផលិតរឿងភាគរឿងអញ្ចឹងមកភាគដាក់ទៅ15នាទីប៉ុន្តែយើងធ្វើឲ្យមានឆាកមួយទៅមានស្អីមួយទៅស្ដាប់ឲ្យតែប៉ុណ្្នឹងមួយបានហើយមានសិទ្ធិដល់ពីនៅម៉ោងក្រោយទៀតគឺសប្តាហ៍ក្រោយឬក៏ថ្ងៃក្រោយទៀតយើងថែមមួយឆាកទៀតទៅគឺរឿងនឹងដដែលតទៀតទៅភាគគេថាតភាគខ្ញុំយល់លោកគ្រូថាទៅពូមានចង់ថារឿងភាគរឿងដាច់ប៉ុន្តែយើងផ្សាយយើងបែកវាជា2ដងទៅថារឿងនឹងវែងមែនពូបាទថាព្រឹកចឹងដាក់មកភាគក្បាលដំបងទៅល្ងាចចឹងដាក់ភាគតទៅតែរឿងនោះតភាគទេគាត់ថាបើវែងយើងបែកវាជា2 3កង់ទៅដើម្បីឲ្យប្រជាជនយើងមានពេលស្ដាប់យើងចាក់ម្ដង1ម៉ោងជួនកាលគាត់មានពេលអង្គុយ1ម៉ោងស្ដាប់ពេលគាត់ត្រូវទៅស្រែទៅអីចឹងទៅចាំរឿងជាបានខ្ញុំអីប្រៀបមួយពូហើយគាត់តែថាខ្ញុំចង់ថាយើងមានទី1យើងមានខាងបាតានចេះกับลายไปชื่อទី2គឺយើងខាងបន្លាយអានេះតាមយើងរៀនបានណាទី2យើងបន្លាយយើងទៅយើងនិយាយទៅតាមកັບបន្លាយទៅชื่อដាក់មកទៀតបាត់ដូចលោកភូមិថាអញ្ចឹងណាបាទប្រមាណ15នាទីឬក៏10នាទីអញ្ចឹងទៅទី2គឺពីបញ្ហាបន្លាយអញ្ចឹងទៅទី3យើងនិយាយពីប្រជាពលរដ្ឋដំណាក់ស្រកអញ្ចឹងประมาณนาทีจ้ะនឹងឲ្យត្រឹមខ្លីតាមកម្មវិធីមិនចេះអានឹងខ្ញុំចង់អញ្ចឹងអានឹងបានយើងអាចជីជនអាចប្រាប់បានដល់ពេលយើងជប់គ្នាដូចវាពុំតាអានឹងបាទតែយើងបែរទៅហើយសូមយើងដាក់ក្នុងមក5នាទីយើងដាក់ចម្រៀងមួយបទក្រុមចំណងជាងថាស្វាគមន៍អង្គុយអញ្ចឹងទៅយើងតែមួយទៅមួយទៀតមកបទទៀតទៅយើងទៅទៀតទៅអានេះអាចក្លែមខ្លាយអញ្ចឹងទៅទុំមួយរើទុំអាចខ្ញុំសូមបញ្ជាក់ថារឿងរបស់យើងហ្នឹងមិនមែនតែឈុតសាច់រឿងសុទ្ធហ្មងទេបើក៏យើងនឹងបញ្ចូលឈុតស្នេហាឈុតកំប្លុកកំប្លែងបន្តទៀតធានាថាស្ដាប់លើក្រោយនឹងអាចចេះអត់ចេះអត់មានតែកាមេរ៉ាอยู่កាមេរ៉ាហើយយ៉ាងអញ្ចឹងចាំឡៃតែខ្ញុំទំនេរទីទៅអត់ម៉ៃរងទៀតទៅខ្ញុំទៅបានតែបើសិនបងណាយកចាយមកនេះមិនបានគុំវិញទៀតចំណុចដែលយើងអត់បានមែនទេចំណុចហ្នឹងយើងចង់លើកឡើងដែរនៅក្នុងសាច់រឿងនេះប៉ុន្តែយើងអត់ហ៊ានលើកដោយសារថាយើងអត់បានសាកសួរគុំវិញថាតើចំណុចហ្នឹងវាពិតជាកើតឡើងនៅក្នុងស្រុកភូមិនៅក្នុងតំបន់នោះមែនអត់ទី1តើទៅនឹងរឿងការប្រើជីគីមីតើភូមិmìnhគិតថាយ៉ាងការប្រើជីគីមីនឹងមិនដែរក្នុងទីក្នុងភូមិហ្នឹងការប្រើជីដាក់ដំណាំជីគីមីដាក់ដំណាំជីដាក់ស្រែហ្នឹងតើវាចោតជាបញ្ហាតើវាជាបញ្ហាមួយដែលបង្កពីតើប្រជាជននឹងថាការប្រើជីប្រើអីហ្នឹង
vì chỉ bài hai mỗi là bằng cò đầy smooth rồi còn thua ai cả sự bài trụ lắm ta còn biết đằng ấy bắt bằng nước đầy nhiệt hoặc đầy nước cốt đầy cran đầy đằng đầy tàu và đang chi chi ta miền caประเจอให้ปูสังคมของปูตาปูซาติกีมีปูตาmiền caประเจอให้ปูสังคมเยอะមានការប្រើប្រាស់គីមីច្រើនសង្ឃា80%ហើយអាផលប៉ះពាល់នៃគីមីនេះគឺកាត់ច្រើនលើសហគមន៍នោះដូចជាធ្វើឲ្យខូចដីរបស់ប្រជាពលរដ្ឋប៉ះពាល់សុខភាពដល់ប្រជាពលរដ្ឋពិសេសគឺកូនរបស់គាត់តែម្ដងហើយមួយទៀតខុសគុណភាពផលិតផលទៀតដំណាំស្រូវអីហ្នឹងផលិតគុណភាពស្រូវក៏អូបទៅជាបាត់ក៏អូបស្រូវដែលរឹងដែលទន់ទៅជារឹងបាទគឺគួរគុណភាពអញ្ចឹងតើប្រជាពលរដ្ឋទាំងអស់នេះគាត់មានដឹងថាជាតិគីមីហ្នឹងវាមានចំហាយហោះឡើងលើដែលធ្វើឲ្យប៉ះពាល់ដល់អាកាសធាតុជាគាត់មានដឹងបញ្ហាហ្នឹងជាអ្នកស្ម័គ្រចិត្តមកចាំដូចសិក្សាអបអរសហគមន៍ហើយអ្នកខ្ញុំដើរតួជាមានឡាយតួកាយនឹងរឿងអូខេតោះអ្នកមានតួទៀតចាជំរាបសួរពូមីងបងទាំងអស់គ្នាសាណាមកពីខាងគុំបីកូនដើរតួនៅក្នុងសាច់រឿងឈ្មោះមីងអឿនចេញទ្រង់មកជាអនុភូមិចាមកពីមកណាស់ទៅទេណាស់ញ៉ាំមកទៅអើសពតឯងដើរតួឯគេបាទខ្ញុំឈ្មោះសពតហៅមិនចោលទេកូនហើយខ្ញុំដើរតួក្នុងរឿងដើរតួក្នុងរឿងនឹងឈ្មោះថាជាអ្នកអប់រំសុខភាពពូអូខេតោះណាស់ទៀតនេះជំរាបសួរពូមីងអ៊ំបងខ្ញុំគេឈ្មោះសានេនមកពីចាយរួមជាអ្នកស្ម័គ្រចិត្តនៅនោះដែរហើយនឹងសាច់រឿងខ្ញុំដើរតួជាមីងស៊ឺជាអ្នកកប់បំផ្លាញប្រៃឈើchơi mà chụp mà tỏ miền tôi là nào thế Hồng Dấn cho nên thì tập trung không chịu lại tôi kịp đã sân nước tôi mang này dân nhầm nó tôi mong tôi thi tỏ tôi mong thi tôi nắng tôi nuôi đà cho nó cùng cái thứ anh tôi đang bàn tay và cái khai bàn tay còn tàu đây với thằng tôi chờ tỏ nào xem tiết dừng rồi đã tôi đã xây đây các bạn này trong bên này dừng bị trôi lên cày vậy nữa tỏ ông mâm bằng tôi kì sòn nấu phun nấu yến nấu đến nấu nhông tu tiền cạn tỏ alors nhìn sao tôi tiết ok tỏ lời nè để ăn miên tu rồi tu môn này là nâng nơi nâng chứ nhé tu nâng mấy tu nâng khmei nhà dụ một thầy năm nên thật là không có xa để miền chịu thiệp thầy có phát điểm thầy đại miền chủng
sập nó xảy ra qua thì việc ăn cam rồi qua thì việc ăn cha cam rồi tầm to bằng tất việc ok tỏ là đây thoát tua Viện số nhom mua đánh thì xe nhưng mà ban tu về môn đây tay nhom sâu tu ông lật conอื่นtính hả tích này mình sợ tốt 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 này tỏ rồi tua ấy cái sao rồiជំរាបសួរខ្ញុំឈ្មោះញ៉ាំជេពីអ្នកស្ម័គ្រចិត្តនៅនេះដែរក្នុងសាច់រឿងនេះខ្ញុំដើរតួសុកគឺជាអ្នកបង្កល់នៅក្នុងខាងស្គូល ok tỏ hoạt này tôi chỉ với rồi tua muối tua ấy sao pro pro sao tua ấy tiết មុនគេបឿនជំរាបសួរខ្ញុំឈ្មោះ tua bươn រតនា สุเพะtuaสุเพะเราตระหนัก ខ្ញុំរត់ដល់បង นั่นok ខ្ញុំសូមជ្រើសយកតួរត់ចាបាទរត់ដល់ tua rồi nó tua mấy tua rồi nó ตัว តួរត់ខ្លួនឯង ตัวนั้นอะไรตัวที่ขับจะรู้ Terus bentuk ấy tỏ trên បាទខ្ញុំឈ្មោះគុនធា con thi xong rồi ទូខ្ញុំជ្រើសយកទូពូបឿននឹងទូឲ្យឲ្យខ្ញុំទូឲ្យគេថាទូនឹងគេណាគេធ្វើអីបានតែឯកភាពដល់ក្រោយគេយកយកខ្វល់គឺតែនិយាយទៅទូអត់ខ្វល់ និយាយទៅខ្លួននឹងក៏ខ្វល់ខ្វាយគ្រួសារគាត់ដែរពេលគេវល់អីគាត់ទៅធ្វើអីក៏អត់ទៅឯងពេលគេបានគាត់បានដែរ នឹងអាត្មានិយាយ ก็ตั้งแต่ผมโง่ ok tỏ tiết ចាទៅសួរខ្ញុំឈ្មោះសណាមកពីដំរីកូនខ្ញុំសូមជ្រើសរើសយកតួមីងកងគាត់ជាអ្នកលក់ដែរ cô rồi ui vậy lắm tỏ tiết ពេលសួរខ្ញុំឈ្មោះសុជាមកពីភូមិចាខ្ញុំជាអ្នកស្នាក់ចិត្តនៅចាំដើមខ្ញុំដល់តួឈ្មោះសុផនមានជាមនុស្សដែលបងការសិក្សាចូលការសិក្សាចារៀបសួរខ្ញុំឈ្មោះប្រមាថមកពីភូមិចាខ្ញុំជាអ្នកស្នាក់ចិត្តនៅខ្ញុំដល់តួសាជាកូនមីស៊ឺជាកម្មារៃយ៉ាងនេះไปร้องไห้แม่ก็เกลียดซะหน้าสอบเราจะอ๋อซินลิ tiết tua ấy ok ដូចនៅទូភៈអីមិនដល់មាន នៅតែគ្មានភ្លេងធ្លាក់បែបនេះគ្រូសារបស់ខ្ញុំប្រកាសជាដាច់ពោះស្ដាប់ជាមិនខាននោះទេ មិនមែនត្រឹមតែគ្រូសាបងទេអ្នកភូមិទាំងអស់ក៏រងគ្រោះដូចតែគ្នានឹង បើអញ្ចឹងយើងបែកគ្នាប៉ុណ្ណេះសិនចុះ បាទបង ណាមិនស៊ឺណា
Okay, focus group. Feedback take 2. Chà nhom miền núi đấy chẳng ơi phôn đây này phôn rừng nắng ơi trời về vì rừng tại tường nắng ca cặp chỉ lên trong đây á ở bên na cặp ơi đây về bắt băng chi về chia đấy chẳng ấy đôi sau tao còn về ăn là đây về ăn men ấy pun cồn chẳng á vì ta du tao về ăn chỉ lên tao sau về cả hò mà ăn lên là chẳng nhầm chẳng ai vốn nâng sửa xe sạch cho rừng nâng bẹp quần nâng cài chỉ lên đây ăn nâng phòng đó là phần này hơi cả đã lộp kẹp tiền cả kẹp tôi chặt ở hỏi ọt miền nâu tề lại bạn ấy xí sạch là câu ấy vì xí giờ lại sâu ai rùm câu về rùm sâu ai ọt miền ấy tiền nó off khi chết đây này mà là zoom mình là chăm cài vậy nhom ăn đây tên cù cái ăn đây đây chỉ đây nhom đây tinh cái hộp nhom ăn như là rồi ai chỉ lên cái nhau đây chi đây mình tự kia đây chi giờ đây chi đây cắt đây tận lộ đây cho quạt dẹp lấy nhom tên nhom ăn đây vậy nè còn chết đây ban đường mùi đưa còn đọt đây kia cặp trai kia bắt qua đây thong nào bẹt còn cặp đọt đây thì cái men rương men ấy tí đã được cái hai nè đấy chỉ lên đến ông một chùm chỉ tiên đấy thì tục cặp nè chỉ lên hay nắng con vô bắt chích lên lộ nhưng mà đời mùi thì một đó trẻ chê thòng cái lúc tí con nè lúc bay con vô tận tà chân nhóc thả thì các bạn tụi ấy cứ vô nó bảo mẹ các anh tự tự lề đừng mình ao qua một tiết đó vẫn còn mình lượng mấy nước kia khi nó bọt đại hàn đang thưa rừng là không mũi tiên dễ bị trở lên mà đo lần lần cho ông nhìn thấy sao này anh chụp nhom từ trên spot play à ông nhìn dễ bị rừng tươi à còn dễ ăn dễ với chăm rồi đấy ăn men đê tôi đó ham phát ấy đừng tôi cũng ở tỉnh chọn tôi gặp khó thế nên là phải làm để mới tập tiện đừng tập lại không lại ấy bắt qua lại đó khơi nhá đã tăng lại ngay hết lại ngay lại xây một ăn phần hai đặt máy cái đặt tạm cho ô không khỏi Focus group. Take. Are you not recording? Oh, okay. Well, I still need to sync. Focus group take 3. mình này là ngày nay mình biết rằng là sẽ to là bánh hà là muốn công dương lực được cả đây mũi khai ọt còn ọt co đây hộp những này có nó còn lùi vô rơi bên trường kia đấy nhá ta cả đây chứ mình miền khơi này đấy cả đây chẳng là không phải cùng nữa bôi ấp men bôi mè cặp lên gặp ấy tình co tình ấy ngô mà nó khơi men là nuôi chọ ấy chọเป็นคนกับคลายខ្លួនឯងដែរព្រោះអីព្រោះគ្នាវាអត់នោះអត់ chứ mình ở trên thôn các chơi là ọt với mình chơi được chơi ná mình chuẩn ក៏តាមផ្ទះណាដែលគេអ្នកក្រនមានបាន
chừng chay kì trong cái ca đâu chúng mình vợ chơi kia này kia chơi nhẹ để làm nên sớm mùi na ca thôi chứ em cần cái ca trên chuyện bởi những gì thì tao vinh về thay dừng vô ba kia đọc nên tụi vinh trầm nọc cho bọn tụi kia slow cùng này kia đâu nông phun mà rồi có lô cả mà phải đủตอนนั้นเจรายการเนี่ยภูมิเราภูมินี่กี่โยนเนี่ยเรื่องลูกเจตนาจึงการเกี่ยวกับการใจโยกระโหมเราสร้างแต่ไม่อัดจัดการกันเองธรรมดากี่โยนเนี่ยใต้จมูกเนี่ยแต่กลางภูมิเขาจะถูกข้างช่วยนะอย่างพระบรมศรีเนี่ยน้องนั้นกี่เมียนเสริมเมียนก็กี่ตบตุ๊กเนี่ยแต่แบบอัดบอลกี่กิดchỉ bò lùi mình mà bởi vì nhớ đọc tháng sau khi tụi mình bày đọc tháng bò chứ là sao bày thay thay cả của cứ có pram đọc hay không đâu pram đọc à cái cùng cái chứ của bạn năm dương giờ chỉ từ rồi năm dương là từ năm pi pon pram nó ta phim ọt bài đấy chỉ trong năm mình chơi đấy phù nó sẽ cùng bọc phù nó cùng một màn từ pi pon pram nó phù miền pi pon pram từ pi pon đọc bài này các bạn bởi chỉ pi tu lệ nó không phúng này điều không bật group dạ pi bay khai dạ pi bay khai miền bay khai miền Hasapi rồi ngặt đang khoa bay khai miền một thay phi rồi miền này tham mà rồi khoa phải một thay cú sa đại học trong bay khai ngặt đang trường pi khai là nó cứ miền học pram phi rồi ọt là pê là trong năm chất thua rồi ngặt đang đôi thá sâu chít tung hơi nè nó phật hơi pin nè nghe ba nó là bị bài khai vui thiên pi khai là nó miền này tha còn đểผมmua rauទឹកដាក់លើផ្ទះผมតមកបណ្ណាមកអស់ត្រូវពីជំរុំបាទតែហ្នឹងវាអានឹងមានត្រឹម 15% ទេតែករណីមួយនឹងដូចខ្ញុំគិតថាសម្រាប់ខ្ញុំគិតថាដូចជាឲ្យវាអត់មានអត់ចោលបាទពី2005មកគឺថាបាត់អស់ខ្លះបាទបាត់អស់ច្រើនមានន័យថាឲ្យចុះ15%នេះគឺអត់មានបាទ20% ហ្នឹងគឺនៅសល់តែ5% ទេបាទគាត់សបូរនៅទុកទល់បាទគ្រឿងកាត់ថយបន្តិចបូនទុកទល់ហើយចំពោះនឹងសល់មានតិចបាទអញ្ចឹងខ្ញុំគិតថាយើងដល់ម៉ោងដើម្បីយើងបញ្ឈប់ហើយព្រោះយើងយកឲ្យពូមិញទៅមានការដាំបាយទៀត Please we're gonna finish now. Are you finished? Yeah. But she had something that she was saying. I wanted to make sure she had record. She was just saying something in response. I'm not sure what. Cà phê chi nâng để thả lâu này nên tao nãy là cái phơi chi rất ban chởn ban vợ ôi phơi chi vợ bán sầuแต่พระจิตรันวันเราเจริญพระจิตติดอับใบหูnàyเราจิตรันวันเราเจริญใบหูครบแล้วមានទីសាខ្លះមានទីសាណាដែលថាធ្វើត្រូវបានដូចគ្នាប៉ុន្តែអត់ប្រើជីគីមីទេមានតែប៉ុន្តែវាយើងមានទៅជីធម្មជាតិដល់បានដាក់ត្រឹមស្រែមួយស្រែពីរចឹងវាអត់ស្រែអសល់ប្រហែលហ្នឹងជីថោអត់ជីដែលគីមីហើយខ្ញុំគិតថាដូចមានអង្គការសេកដាក់គេមកបរៀនថាវាតែធ្វើអត់ជីគ្រប់បងដែរបានស្រែអញ្ចឹងណាខ្ញុំកាត់ថាស្រែមួយអីពេលត្រេកនេះថាបច្ចុប្បន្នដូចគាត់ថាមានអង្គការសេកដាក់សម្រាប់ផ្សព្វផ្សាយនៃធម្មជាតិកាពិតយើងមានតាំងពី2005
buồn nè chỉ còn buồn mà lốt mà sao lâu ông ca thì đắt gần tay anh Camera 1 rolling. Camera 2 rolling. Sound rolling. Okay. Talk show with the village chiefs and Pusang. Take 1. Okay. Bên số Pú này nè. Púដើម្បីមកកម្មពីខ្ញុំចាប់បានជំនួសមកគឺខ្ញុំចង់សួរពូទាំង3នាក់ថាមូលហេតុបានពូមកចូលរួមកម្មជាមួយកម្មវិធីមួយពូយើងថ្ងៃនេះបាទអរគុណណាស់ដោយសារតែខ្ញុំបាទមកចូលរួមក្នុងកម្មវិធីក្នុងថ្ងៃនេះដោយសារតែខ្ញុំយល់ឃើញថាកម្មវិធីនៅក្នុងមជ្ឈមណ្ឌលថ្ងៃនេះគឺថាកម្មវិធីល្អណាស់ពិសេសណាស់សម្រាប់សហគមន៍ខ្ញុំក៏ដូចជាសហគមន៍បងដែរគឺសម្រាប់កម្មវិធីនេះគឺជាកម្មវិធីមួយដែលឆ្លុះបញ្ចាំងនៅក្នុងសហគមន៍ខ្ញុំទាំងអស់ឲ្យជាពលរដ្ឋទាំងអស់បានដឹងបានយល់ពីកម្មវិធីរបស់ចាំមើលតើសម្រួលនេះយ៉ាងណាវានៅពេលបន្តិចទៀតយើងអាចដឹងថាគេធ្វើនោះផលប្រយោជន៍ដើម្បីអីបាទអរគុណបាទខ្ញុំក៏អរគុណដែរបាទបានក្រុមខាងអង្គការសហគមន៍យើងបាទចង់បង្កើតបោះកម្មវិធីដែលផ្សព្វផ្សាយនឹងដើម្បីយើងក្នុងភូមិនៅក្នុងភូមិរបស់យើងណាបាទដើម្បីឲ្យដឹងសារព័ត៌មានជាពិសេសគឺខាងក្រុមយុវវ័យបាទដែលចង់ឲ្យបានខាងក្រុមសហគមន៍ផ្សព្វផ្សាយនឹងឲ្យបានដល់ក្រុមយុវវ័យកុំឲ្យពិបាកដល់វ័យទីវ័យឯងហ្នឹងបាទអានឹងជាពិសេសគឺសំខាន់អញ្ចឹងបងបាទរឿងខ្ញុំខាងបតើណាបាទខាងក្រុមដែលរឿងដែលខ្ញុំបានបតើដែលលេងតួដែលសម្ដែងមិញហ្នឹងថាដូចតែជួយបាទដូចតែជួយរដ្ឋាភិបាលមួយបាទសម្រាប់ជួយទាំងអស់គ្នាបាទមិនមែនថាបុគ្គលណាទេយើងគិតតែជួយទាំងអស់គ្នាបាទខ្ញុំសូមបតើណាអរគុណបាទបានបង្កើតខាងប៉ុស្តិ៍វិទ្យុនឹងកាត់ឡើងមកនឹងតបតែនៅឃុំចាញ់រួមយើងក៏អរគុណដែរខ្ញុំជួយបតើបងបាទចុះលោកពូសៀងវិញតើលោកពូមានការសប្បាយចិត្តឬក៏មានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលខាងអាជ្ញាធរតំណាងអាជ្ញាធរមូលដ្ឋានបងលោកពូមកចូលរួមជាមួយកម្មវិធីបងលោកពូនេះបាទខ្ញុំមានចិត្តសប្បាយរីករាយណាស់ដោយបានលោកមេភូមិដងរវៀងលោកព្រំចន្ទថនមេភូមិដងរវៀងលោកប៉ាងសុខុមមេភូមិព្រៃព្រៀងលោកបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកិច្ចប្រជុំនេះថ្ងៃនេះសម្រាប់កិច្ចបង្ហាញធ្វើការបង្ហាញអំពីការកម្រោងផលិតល្ខោនវិទ្យុជាក់ស្ដែងគឺខ្ញុំមិននឹកស្មានថាយើងខ្ញុំអាចដំណើរការទៅបានអញ្ចឹងទេយើងមានការបារម្ភអំពីការចូលរួមដោយសារទី1តាក់ទងនឹងចំណេះដឹងទី2តាក់ទងសមត្ថភាពលទ្ធភាពយើងអត់មានបរិញ្ញាបត្រអត់មានសញ្ញាបត្រអញ្ចឹងយើងធ្វើទៅរមែងមានការខ្វះខាតជាច្រើនតែថ្ងៃនេះខ្ញុំត្រេកអរគឺដោយសារយើងបានទទួលនៅយោបល់ត្រឡប់ឬយោបល់មតិយោបល់អនុសាសន៍ពីអាជ្ញាធរពីតំណាងសហគមន៍គាត់ជួយកែលម្អសម្រាប់ដល់យើងខ្ញុំក្នុងការដំណើរការទៅមុខទៀតកន្លែងណាដែលយើងគួរយកចិត្តទុកដាក់ហើយកន្លែងណាដែលគឺយើងថាកាត់បន្ថយយើងមិនអាចប្រើអញ្ចឹងដូចជាការផ្ដល់អនុសាសន៍ថាកុំនិយាយរបៀបអានបាទហើយតួឲ្យសម្ដែងឲ្យចូលតួបាទហើយនឹងមានចំណុចខ្លះគឺសូមឲ្យបញ្ចូលបន្ថែមទៀតនេះគឺការល្អណាស់ខ្ញុំសង្ឃឹមថានឹងទទួលបាននៅបទពិសោធន៍ចំណេះដឹងដ៏ល្អពីសំណាក់អាជ្ញាធរនិងរៀនច្បងក្នុងមូលដ្ឋានចំពោះលោកពូវិញលោកពូទាំងពីរលោកជាតំណាងសហគមន៍នឹងជាអាជ្ញាធរនឹងតើចំពោះយោបល់របស់លោកពូការយល់ឃើញរបស់លោកពូគិតថាល្ខោនវិទ្យុនឹងបានបម្រើផលប្រយោជន៍ខ្លះសម្រាប់សហគមន៍របស់លោកពូនឹងបាទអរគុណណាស់ចំពោះសំណួរនេះចំពោះល្ខោនវិទ្យុដែលបានបម្រើនៅក្នុងសហគមន៍ខ្ញុំគឺថាជាកញ្ចក់មួយដែលឆ្លុះមកក្នុងសហគមន៍ក៏ដូចជាក្នុងឃុំខ្ញុំទាំងមូលបាទឲ្យឃើញថាតើនៅក្នុងសហគមន៍នឹងមានកសាងសមិទ្ធផលអីខ្លះនៅក្នុងសហគមន៍នឹងមានផលប៉ះពាល់បាត់បង់អីខ្លះខូចខាតអីខ្លះនេះបើសិនតែខ្ញុំម្នាក់ឯងក្នុងនាមខ្ញុំជាភូមិក៏ដូចជាបងខាងនេះដែរយើងមើលសកម្មភាពផ្សេងនៅក្នុងសហគមន៍យើងមើលអត់បានឃើញទេយើងមើលអត់បានគ្រប់ជ្រុងជ្រោយទេអញ្ចឹងទេបានខាងមជ្ឈមណ្ឌលខាងផលិតវិទ្យុនេះគឺលោកជាអ្នកផ្សព្វផ្សាយព័ត៌មានដើម្បីទូលំទូលាយទូទាំងឃុំ
អ្វីបាត់តែព័ត៌មាននេះมันបានផ្សព្វផ្សាយទូទាំងស្រុកទេប៉ុន្តែបាននៅក្នុងឃុំនេះគឺជាការល្អមួយសម្រាប់នៅក្នុងសហគមន៍ខ្ញុំនេះគឺជាផលប្រយោជន៍របស់ខាងមជ្ឈមណ្ឌលដែលផលិតវិទ្យុនេះមួយទៀតដូចជាគ្រោះថ្នាក់ចរាចរណ៍ផ្សេងឬក៏ទម្លាប់ផ្សេងនៅក្នុងសហគមន៍ដែលកើតមានឡើងទោះបីជាយើងអាជ្ញាធរដោះស្រាយដោយយុទ្ធធម៌ក្តីដោយដោះស្រាយរួចក្តីមិនតាន់រួចក្តីអញ្ចឹងព័ត៌មាននេះអាចនឹងជូនទៅខាងវិទ្យុដើម្បីធ្វើការផ្សព្វផ្សាយឲ្យដឹងឲ្យឮឬក៏ផ្សព្វផ្សាយពីព័ត៌មានផ្សេងដូចជាព័ត៌មានខាងអ្នកមកប្រមូលពលករទៅធ្វើការនៅប្រទេសក្រៅដូចជាប្រទេសថៃប្រទេសម៉ាឡេស៊ីអីហ្នឹងការទប់ស្កាត់របស់អាជ្ញាធរគឺថាធ្វើមិនបានទូលំទូលាយអញ្ចឹងទេមានការផ្សព្វផ្សាយជាវិទ្យុនេះដើម្បីឲ្យគាត់ស្ដាប់នៅគ្រប់លំនៅឋានរបស់គាត់ឲ្យដឹងឮជ្រាបពីព័ត៌មានរឿងមួយទៀតគឺជាការដូចជាការឆបោករបស់ជនខិលខូចមួយចំនួនដែលមកធ្វើជាមធ្យោបាយបោកបញ្ឆោតឲ្យពិសេសកុមារីដែលអាយុក្រោម18ហ្នឹងទៅធ្វើការនៅទីនេះទីនោះដែលថាមានកម្រៃច្រើនហ្នឹងជួនកាលកុមារខ្លះទៅជឿតាមគេទៅកុមារខ្លះទៅអត់អញ្ចឹងទេព័ត៌មាននេះសូមឲ្យសង្ឃឹមថានឹងមានខាងវិទ្យុនឹងជាអ្នកផ្សព្វផ្សាយបានដឹងឮទាំងអស់គ្នាដើម្បីជាការងារទប់ស្កាត់បាទនេះគឺជាបលរបស់ខ្ញុំមានដល់ឡើងដូចខ្ញុំក៏អត់មានអីអត់ខុសប្លែកពីគ្នាដែរពូមកធ្លាប់ដោះស្រាយកន្លែងហ្នឹងដែរដូចមានបញ្ហាអីដូចជាគ្នាបាទមិនដែរបាទដូចតែខាងមេភូមិដងវៀងមានប្រសាសន៍ហ្នឹងបាទចុះជាមួយគ្នាហ្នឹងតើកម្រងបង្កើតវិទ្យុរបស់យើងហ្នឹងតើលោកពូគាត់ថាវាជួយសម្រួលដល់ការងារនៅជាប្រចាំថ្ងៃរបស់លោកពូមិនដែរបើសិននៅកម្រងរបស់យើងជោគជ័យបើសិនណាជាគម្រោងនេះទទួលបានជោគជ័យការរំលែកនេះក៏ដូចជាការបន្ធូរការងាររបស់ក្នុងនាមមេភូមិគឺបានច្រើនត្រង់ថាឥឡូវឧបមាថាខ្ញុំមានការងារប្រជុំហៅប្រជាពលរដ្ឋប្រជុំនៅក្នុងភូមិពីការងារអភិវឌ្ឍអីមួយខ្ញុំអត់បានធ្វើដំណើរទៅដល់ផ្ទះគាត់ភ្លាមៗទេខ្ញុំមានសម្បត្តិមួយដាក់នៅក្នុងមជ្ឈមណ្ឌលឲ្យមជ្ឈមណ្ឌលជួយផ្សព្វផ្សាយជាដំណឹងប៉ុន្តែខ្ញុំដាច់ខាតតែចុះដល់ផ្ទះគាត់ហើយប៉ុន្តែឲ្យយើងជូនដំណឹងគាត់ជាមុននេះគឺជាការងារសំខាន់សម្រាប់ខ្ញុំហើយជាការដោះនេះការដោះស្រាយមួយដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមានអារម្មណ៍ថាយើងនឹងមានដៃគូការងារនៅក្នុងមូលដ្ឋានរបស់យើងដូច្នេះយើងមិនចាំបាច់ទៅពឹងពាក់ឯណាក្រៅពីក្នុងវងគ្រួសារយើងទេបើនិយាយដោយខ្លីបាទយើងកាន់ចិត្តបាទបានចិត្តមានបញ្ហាអីកាន់ស្រួលបាទដំណោះស្រាយចុះលោកពូផ្សេងវិញក្នុងនាមពូជាអ្នកជាប្រធាននៅក្នុងមណ្ឌលរបស់យើងលោកវិទ្យុយើងតើពូគាត់ថាពូនឹងខំប្រឹងប្រែងយ៉ាងម៉េចដែរដើម្បីជួយសម្រួលដល់ការងាររដ្ឋបាលរបស់អាជ្ញាធរមូលដ្ឋាននៅក្នុងសហគមន៍របស់ពូនោះបាទចំណុចនេះខ្ញុំនឹងខិតខំអ្វីដែលយើងបានចេះបានដឹងយើងខិតខំអស់សមត្ថភាពហើយមិនតែប៉ុណ្ណោះគឺយើងចែករំលែកទៅដល់អ្នកស្ម័គ្រចិត្តទៀតដើម្បីជួយសម្រាលនៅការងារមួយចំនួនដែលអាជ្ញាធរឬសមត្ថកិច្ចលោកមិនអាចគ្រប់គ្រងឬធ្វើបានទាំងអស់បាត់អីប្រជាពលរដ្ឋមានច្រើនហើយនៅមិនមែននៅមួយកន្លែងនៅគ្រប់កន្លែងអញ្ចឹងយើងទី1យើងធ្វើការផ្សព្វផ្សាយតាមលោកធាតុអាកាសនេះទី1យើងផលិតជាព័ត៌មានបែបទាន់ហេតុការគឺភ្លាមតែម្ដងអាចទូរស័ព្ទចូលមកបានបាទគោបាត់កបីគ្រោះថ្នាក់ចរាចរណ៍អ្វីគឺភ្លាមទី1ទី2ព័ត៌មានហ្នឹងយើងសរសេរឡើងយើងធ្វើបែបអត្ថាធិប្បាយក៏បានដែរកន្លងហួស2 3ថ្ងៃអីចឹងណាបាទយើងធ្វើឡើងហ្នឹងទី3ទៀតព័ត៌មានមួយទៀតបែបស៊ើបអង្កេតបាទហើយមួយទៀតព័ត៌មានមួយទៀតគេហៅថាព័ត៌មានបែបពិពណ៌នានិយាយអំពីប្រាសាទបុរាណស្ទឹងសាច់សយើងធ្វើមនីឋានអីចឹងបាទអញ្ចឹងយើងធ្វើអញ្ចឹង
អាហ្នឹងចំណាយព័ត៌មានរីឯទី2គឺយើងធ្វើជាលក្ខណៈកំសាន្តលក្ខណៈកំសាន្តនេះជាទូទៅយើងធ្វើច្រើនបន្តិចក្នុងកម្មវិធីផ្សាយរបស់យើងគឺឧទាហរណ៍ថា10អញ្ចឹងយើងធ្វើលក្ខណៈកំសាន្តអស់60-70% អញ្ចឹងណាបាទហើយទី3គឺយើងធ្វើលក្ខណៈអប់រំនោះគឺយើងនិយាយពីច្បាប់យើងអញ្ជើញវាគ្មិនអញ្ជើញមេភូមិអញ្ជើញមេឃុំឬសមត្ថកិច្ចជំនាញផ្នែកនានាហ្នឹងក៏ជួលបកស្រាយណានិយាយពីច្បាប់ហ្នឹងពេលខ្លះយើងក៏អាចផ្សព្វផ្សាយបានយើងទាញច្បាប់ចេញមកអានហ្មងបាទអញ្ចឹងយើងផ្សព្វផ្សាយមាន3គឺទី1ព័ត៌មានទី2ជាលក្ខណៈកំសាន្តនិងទី3ខាងផ្នែកច្បាប់ហើយយើងសង្ឃឹមថាអ្វីដែលយើងខ្ញុំក៏បាននឹងត្រៀមធ្វើនេះគឺនឹងជួយសម្រួលដល់មេភូមិក៏ដូចជាអាជ្ញាធរឃុំនៅការងារមួយចំនួនដែលដូចជាការកន្លងមកមានការលំបាកក្នុងការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋបាទយើងប្រជុំផ្សព្វផ្សាយប្រជាពលរដ្ឋក្នុងមួយថ្ងៃ2ថ្ងៃហ្នឹងបានឧទាហរណ៍ថា50នាក់ឬ100នាក់ចូលរួមទេប៉ុន្តែបើវិទ្យុយើងក្នុង1ម៉ោង1នាទីផ្សាយទៅអាចមានមនុស្សរាប់រយនាក់ស្ដាប់ភាគច្រើនគេស្ដាប់ច្រើនបាទអញ្ចឹងយើងជួយសម្រាលការងារមួយចំនួនជួយដល់មេភូមិក៏ដូចមេឃុំក្នុងការផ្សព្វផ្សាយជាព័ត៌មានជាដំណឹងហើយនឹងជាការអប់រំបាទលោកពូចំពោះខ្ញុំ We have 1 minute left. Okay. Let's stop and start. Okay. Camera 1 rolling, camera 2 rolling. Take 2. Yeah, talk show with Village Chief after focus group, take 2. Okay. លោកពូយើងបន្តទៀតមួយវិញទៀតមានមតិខ្លះគេយល់ថាដូចសារព័ត៌មានខ្លះគេគិតថាមតិខ្លះគេថាប្រព័ន្ធផ្សព្វផ្សាយហ្នឹងដូចជាវិទ្យុឬក៏កសែតទូទៅហ្នឹងវាធ្វើឲ្យរដ្ឋបាលរបស់ឃុំសង្កាត់ហ្នឹងចុះខ្សោយវិញដោយធ្វើឲ្យសម្លេងរបស់ជាខាងឃុំហ្នឹងកាន់ខ្សោយវិញទៅជាចំនួនដោយសម្លេងរបស់ប្រព័ន្ធផ្សព្វផ្សាយតើលោកពូយល់យ៉ាងម៉េចដែរចំពោះមតិហ្នឹងពូសម្រាប់ខ្ញុំមិនយល់ថាដូច្នេះតែមតិខ្លះគេយល់ថាបង្កើតនេះធ្វើឲ្យចុះខ្សោយដល់ផ្នែកខាងអាជ្ញាធរគឺតាមពិតមិនមែនការបង្កើតនេះគឺជាការធ្វើឲ្យចំណេញរបស់អាជ្ញាធរវិញទេគឺគឺមានផលប្រយោជន៍ច្រើនសម្រាប់អាជ្ញាធរវិញខ្ញុំយល់អញ្ចឹងដែរសម្រាប់ខ្ញុំពីព្រោះអីអាជ្ញាធរលោកនៅធ្វើការនៅកន្លែងសាលាឃុំសួរថានៅពេលគាត់ចង់ផ្សព្វផ្សាយអីមួយទៅលើប្រជាពលរដ្ឋឬក៏ទៅលើភូមិគ្រប់ភូមិទាំងអស់ទូទាំងឃុំក្នុងឃុំនេះគឺថាតើគាត់បញ្ជ្រាបព័ត៌មាននឹងបានតាន់ពេលទេឧបមាថាគាត់ទទួលផែនការពីសាលាស្រុកមកដូចជាផែនការអប់រំសុខភាពឥឡូវយើងមានឃុំចេញតែមួយថ្ងៃនឹងអប់រំគ្រប់ទាំង6ភូមិនឹងឬក៏យ៉ាងម៉េចបើសិនជាយើងយកព័ត៌មាននេះមកដាក់នៅក្នុងវិទ្យុផ្សព្វផ្សាយតែម្ដងហ្នឹងហាក់ដូចជាស្ដាប់ទាំង6ភូមិមកដែរហើយបាទរួចចេះរួចបាទដឹងរួចបាទអញ្ចឹងអាជ្ញាធរខាងឃុំអត់ពិបាកបាទរឿងឯងដែលថាដែលមានចំណុចផលសំខាន់ដល់ខាងអាជ្ញាធរតាមពិតអត់មានទេបើតែនេះសម្រាប់ខ្ញុំតែសម្រាប់ប្រជាពលរដ្ឋដែលគាត់អត់យល់គាត់ចេះតែមានហៅថាទស្សនៈខ្លះបាទទស្សនៈខ្លះអាចយល់ថាបង្កើតវិទ្យុនឹងដើម្បីជាផលប្រយោជន៍ខ្លួនឯងឬក៏អ្វីនេះសម្រាប់ទស្សនៈផ្សេងតែគេយល់តែទស្សនៈសម្រាប់ខ្ញុំគឺផលប្រយោជន៍នេះគឺជារួមផលប្រយោជន៍រួមទេបាទជារួមសម្រាប់ប្រជាពលរដ្ឋទាំងអស់ទូទាំងជួយគ្នាបាទចុះលោកពូមានការក្នុងនាមលោកពូជាអាជ្ញាធរតើលោកពូមានក្តីបារម្ភអីខ្លះទាក់ទងនឹងបញ្ហាដែលថាវានឹងអាចកើតឡើងជាយថាហេតុសម្រាប់វិទ្យុរបស់យើងទេពូខ្ញុំមានការបារម្ភដែលដោយសារតែទីតាំងនៃកន្លែងយើងបង្កើតវិទ្យុនេះគឺកន្លែងអត់សូវមានសុវត្ថិភាពផងវានៅឆ្ងាយពីគឺនៅឋានពីផ្ទះប្រជាពលរដ្ឋផងហើយណាមួយបុគ្គលិកនៅធ្វើការនៅទីនេះដាក់វេនគ្នាយាមហ្នឹងជួនកាលទៅនេះដេកលក់ទៅកន្លែងអត់សូវមានសុវត្ថិភាពអត់សោកអត់មមហើយមានកន្លែងនេះមានតាំងពីចិញ្ចឹមសត្វចិញ្ចឹមអីផងដែរអញ្ចឹងទេវានិយាយថាសុវត្ថិភាពវាអត់ទៅមានហ្មងតែម្ដងបាទអារម្មណ៍ប៉ុណ្ណឹងទេបាទប៉ុន្តែបើសិនណាជាខាងយើងខាងកន្លែងសហមជ្ឈមណ្ឌលនេះ
នឹងដំណើរការបានជោគជ័យប្រហែលជាខាងអាជ្ញាធរគឺមានមិនថាការមានគេហៅថាមានកម្មវិធីមួយផ្ដល់សេវាផ្នែកខាងសន្តិសុខបាទមានកម្មវិធីមួយផ្ដល់សេវាផ្នែកខាងសន្តិសុខគឺមានខាងប៉ុស្តិ៍ខាងអីមកជួយមើលការខុសត្រូវឬក៏ខាងគេហៅថាប្រជាការពារព្រោះអីនៅក្នុងឃុំនៅក្នុងភូមិរបស់ខ្ញុំគឺមានកម្លាំងប្រជាការពារគ្រប់ភូមិទាំងអស់បាទប្រជាការពារនឹងគឺបានទទួលសិទ្ធិពីខាងប៉ុស្តិ៍រដ្ឋបាលដែលគាត់មកបណ្ដុះបណ្ដាលហើយបំពាក់ទាំងបឡង់ដៃគ្រប់គ្នាទាំងអស់បាទដូចគ្នាបាទគ្រប់ភូមិអញ្ចឹងបានថាយើងអត់តាន់ដំណើរការនេះអត់តាន់បានជោគជ័យឡើយអញ្ចឹងទេខាងអាជ្ញាធរខាងឃុំហ្នឹងក៏មិនតាន់មានអាសេវាសម្រាប់ដល់សុវត្ថិភាពជូនកន្លែងយើងទេសង្ឃឹមថានៅពេលខាងមុខខ្ញុំនឹងសង្ឃឹមថាកន្លែងយើងមានសុវត្ថិភាពហើយនឹងដំណើរការទៅបានលូនល្អចូលពូផ្សេងវិញតើពូពេលដែលលើពូខាងអាជ្ញាធរគាត់និយាយអញ្ចឹងតើមានភាសាបែបហ្នឹងតើពូសប្បាយចិត្តមិនដែរពូខ្ញុំមានការត្រេកអរដោយសារទី1គឺអាជ្ញាធរបានយកចិត្តទុកដាក់ចំពោះផលប្រយោជន៍រួមក្នុងមណ្ឌលក៏ដូចជាក្នុងសង្គមទី2ចំណុចដែលខ្ញុំបារម្ភនៅមណ្ឌលនេះគឺទី1សំខាន់ជាងគេគឺសមត្ថភាពពេលដែលយើងចងក្រងយើងនិពន្ធទៅធម្មតាតែយើងនិយាយទៅអ្នកធ្វើរមែងតែមានតែខុសហើយខ្លះថាអ្នកណាធ្វើអត់ថាចេះតែថាអ្នកធ្វើរឿងនឹងមានហើយធម្មតាតែធ្វើទៅនិយាយទៅវាតែងតែនិយាយកាន់តែច្រើនខុសកាន់តែច្រើនមិនអញ្ចឹងប៉ុន្តែអ្វីដែលយើងខ្ញុំចង់បាននោះគឺចង់បាននេះដូចថ្ងៃនេះអញ្ចឹងចូលរួមមកធ្វើទាំងនេះល្អធ្វើទាំងនេះមិនល្អកាត់បន្ថយចង់បានអញ្ចឹងបាទចង់បានការចូលរួមជួយផ្ដល់ជាគំនិតជួយបល់ពីសំណាក់អាជ្ញាធរភូមិឃុំហើយនឹងថ្នាក់ដឹកនាំគ្រប់ដំណាក់ថ្នាក់បាទជួយគ្នាត្បិតអីប្រសិនបើយើងចង់ឲ្យនាវាយើងនេះទៅដល់កោះដល់ត្រើយលុះត្រាតែយើងរួមគ្នាជួយជោគជួយចែវបើសិនជាមិនអញ្ចឹងទេប្រហែលជានឹងមានបញ្ហាទៅមិនដល់ក៏មិនដឹងបាទហើយមួយវិញទៀតរីឯតកតងនឹងការបារម្ភរបស់យើងខ្ញុំដែរគឺដោយសារដូចលោកមេភូមិលោកបានលើកឡើងមិញអញ្ចឹងយើងមានអ្នកស្ម័គ្រចិត្តយើងភាគច្រើនគឺកំឡោះកំមុំយុវជនណាបាទហើយប្រសិនបើយើងរក្សាសិលធម៌មិនបានប្រកាសជានៅទីនេះនឹងប៉ះពាល់គេហៅថាខូចសិលធម៌មកខាងបាទអីកូនសិតតែកំមុំកូនបងប្អូនមានមីងយើងណាកូនកំមុំហើយបណ្ដោយឲ្យមកយាមមកអីនៅនេះចឹងតើយើងគិតមើលតើយើងត្រូវដឹកនាំរបៀបណាបើសិនជាក្នុងការគ្រប់គ្រងសិលធម៌វិន័យហ្នឹងមិនបានល្អប្រកាសជាគេទន្ទាហើយតែខូចមួយហើយគឺចប់ត្មងតែខូចមួយហើយខូចទាំងយើងទៀតជាការបារម្ភតែប៉ុន្តែទោះបីយ៉ាងណាដែរខ្ញុំសង្ឃឹមថាចាស់ទុំម្ដាយឪពុកអាណាព្យាបាលអាជ្ញាធរមេត្តាជួយផ្សព្វផ្សាយជួយអប់រំថែថាមកទីនេះទោះបីអ្នកណាស្រឡាញ់ណាឯក៏ដោយមានម្ដាយឪពុកកុំអោយលេងផ្លូវកាត់ជួយប្រាប់ជួយបាទខ្ញុំខាងខ្ញុំនោះមួយដែលចូលរួមមកណាខ្ញុំសូមបញ្ជាក់បន្តិចយោបល់ខ្ញុំបញ្ជាក់ពីខាងដើមវិញនៅខ្វះចន្លោះខ្លះអញ្ចឹងខ្ញុំសូមបញ្ជាក់បន្ថែមត្រង់ថាវិទ្យុอะไรខាងផលិតព័ត៌មានវិទ្យុរបស់យើងតើកាលណាផលិតទៅហើយដូចថាផ្នែកខាងក្រៅដែលមិនទៅមានការគ្រប់គ្រងឬក៏មានការគ្រប់គ្រងហ្នឹងគឺអាស្រ័យទៅលើខាងម្ចាស់មណ្ឌលយើងផលិតព័ត៌មានទៅពិតបាទការផ្សព្វផ្សាយគឺជារឿងពិតមិនមែនផ្សព្វផ្សាយចេះតែផ្សព្វផ្សាយព័ត៌មានមិនពិតថាពិតព័ត៌មានពិតថាមិនពិតអានេះគឺជាគេហៅថាគឺជាក្រមសីលធម៌មួយឬក៏ហៅថាការបារាជ័យសម្រាប់ម្ចាស់មណ្ឌលនៅពេលក្រោយបាទតែកាលណាយើងអ្វីពិតធ្វើមិនពិតអ្នកក្រៅឲ្យតម្លៃមកបាទអ្នកក្រៅឲ្យតម្លៃមកឲ្យតម្លៃយូរទៅវានឹងទៀបទៅបើសិនតែយើងពិតអាម៉េចថាអញ្ចឹងសថាសខ្មៅថាសៅយើងកាន់តែទៅមុខបាទអញ្ចឹងវាមាននិរន្តរភាពបាទខ្ញុំមានបញ្ជាក់ថែមទៅប៉ុណ្ណឹងបាទពូតកតងនឹងបញ្ហាពិតហ្នឹងឧទាហរណ៍ថាខាងវិទ្យុយើងសម្រាប់ធ្វើរឿងមួយប៉ះពាល់រឿងនេះជារឿងពិតប៉ុន្តែប៉ះពាល់ដល់ឈ្មោះរស់ស៊ីខុសច្បាប់មួយចំនួនតែគេមានថាចង់មានបញ្ហាជាមួយនឹងវិទ្យុយើងតើក្នុងនាមពូអាជាអាជ្ញាធរពូនឹងសម្រួលមិនដែរពេលហ្នឹងពូ
ត្រង់នេះមួយខ្ញុំអត់ហ៊ានសម្រួលដែរដោយសារតែបើសិនជាខាងឈ្មួញជារស៊ីដោយខុសច្បាប់ប៉ុន្តែខាងវិទ្យុយកមកព័ត៌មាននឹងមកផ្សាយអានឹងជារឿងទទួលខុសត្រូវរបស់ខាងឈ្មួញនោះព្រោះអីបើសិនជាខ្ញុំជាអាជ្ញាធរបើសិនជាយកមកធ្វើការដោះស្រាយហ្នឹងគឺយើងដោះស្រាយទៅតាមច្បាប់ទៅវិញបាទហ្នឹងហើយដោះស្រាយតាមច្បាប់តែដូចជាអ្នករស៊ីអាចឈើខុសច្បាប់ខុសអីឥឡូវខាងមជ្ឈមណ្ឌលផ្សាយព័ត៌មានថាឥឡូវមានក្រុមឈ្មួញមកក្រុមចូលទៅអាចឈើនៅព្រៃនេះព្រៃនោះនៅក្នុងភូមិនេះភូមិនោះខាងមជ្ឈមណ្ឌលមានសិទ្ធិផ្សព្វផ្សាយព័ត៌មាននេះដោយសារព័ត៌មានទទួលបានពីអាជ្ញាពីភូមិពីឃុំបាទខ្ញុំមានប៉ុណ្ណឹងអត់មានអីខ្ញុំសំណួរសំខាន់មួយដែលខាងលោកគឺគាត់ចង់សួរលោកពូតើតើនឹងបញ្ហាសិទ្ធិមនុស្សតើនៅក្នុងសហគមន៍របស់ពូនឹងពូមានគិតថាបញ្ហាសិទ្ធិមនុស្សវាកើតឡើងមានធំប៉ុណ្ណាដែរពូបញ្ហាសិទ្ធិមនុស្សបាទនៅក្នុងសហគមន៍ដែលកើតឡើងដែលមានទំហំប៉ុណ្ណាតាមពិតខ្ញុំអត់ប៉ាន់ស្មានបានថាមានទំហំប៉ុណ្ណាប៉ុន្តែឲ្យតាមពិនិត្យសង្កេតមើលទៅសម្រាប់សិទ្ធិមនុស្សនៅក្នុងមូលដ្ឋាននិយាយថាសិទ្ធិធំទាំង4ហ្នឹងមួយចំនួនដែលជាប្រជាពលរដ្ឋមានសិទ្ធិពេញលេញរបស់គាត់តែមួយចំនួនទៀតប្រជាពលរដ្ឋមួយចំនួនទៀតដោយថាបាត់បង់សិទ្ធិខ្លះមូលហេតុដែលខ្ញុំថាបាត់បង់សិទ្ធិខ្លះដោយសារតែគាត់មានលទ្ធភាពសម្រាប់ធ្វើការអ្វីមួយហើយប៉ុន្តែមានអ្នកដតីគេមកគម្រាមកំហែងមកបោកបញ្ឆោតហ្នឹងថាมันអាចធ្វើបាននេះមានន័យថាគេហាមសិទ្ធិគាត់ហើយមានថាគេដកសិទ្ធិគាត់អស់ខ្លះហើយសម្រាប់គិតធ្វើមិនពេញលេញទេដើម្បីច្បាស់លាស់តើលោកពូអាចគិតថាសិទ្ធិមនុស្សសិទ្ធិរបបសិទ្ធិតើតើនឹងបញ្ហាសិទ្ធិមនុស្សតើប្រជាជននៅក្នុងសហគមន៍ពូនោះបាត់បង់សិទ្ធិមនុស្សដោយសារតែគាត់ខ្វះការយល់ដឹងពីសិទ្ធិខ្លួនឯងឬក៏បាត់បង់ដោយសារតែគេរំលោភសិទ្ធិរបស់គាត់អាចបាត់ទាំងពីរទី1គេរំលោភសិទ្ធិគាត់ទី2គឺខ្វះការយល់ដឹងពីសិទ្ធិតែទាំងពីរហ្នឹងពូគិតថាមួយណាខ្លាំងជាងមួយណាពូសម្រាប់ដែលខ្ញុំថាដែលខ្លាំងជាងគឺខាងខ្វះការយល់ដឹងការគេរំលោភសិទ្ធិខាងការរំលោភសិទ្ធិបាទព្រោះរាល់ថ្ងៃនេះដោយសារមានការមានបុណ្យមានទានមានលបែងលបាំកំសាន្តច្រើនអញ្ចឹងទេវាកាត់មានក្មេងទំនើងក្មេងអីហ្នឹងវាអាចគម្រាមកំហែងទៅលើយុវតីណាមួយដែលជាគូបំឡងរបស់វាណាវាអាចធ្វើទៅបានអានេះហើយថារំលោភសិទ្ធិតាមពិតស្ត្រីគេមានសិទ្ធិគ្រប់គ្រាន់មានសិទ្ធិការពារខ្លួនមកគេប៉ុន្តែបុរសដែលជាអ្នកមានកម្លាំងខ្លាំងជាងអាចរំលោភបំពានបានអានឹងហើយដែលមានករណីច្រើនដែលជួបហើយមួយទៀតដូចជារាល់ថ្ងៃនេះលំហូរចេញពីស្រុកនេះវាថាចំណាក់ស្រុកកំពុងតែកើតមានណាស់ដោយសារតែទី1ដូចខាងរឿងសម្ដែងខាងដើមអញ្ចឹងគឺប៉ះពាល់អាជីវភាពនឹងក្រីក្រផងទី1ដោយការបោកបញ្ឆោតដោយការបោកបញ្ឆោតនេះហើយដែលខ្ញុំថាគម្រាមកំហែងភូតផអីកើតនឹងធ្វើឲ្យអ្នកនេះជឿអ្នកនេះនឹងលងតាមបាទនេះមានច្រើនបាទកន្លងមកតើអាជ្ញាធរមានបានធ្វើសកម្មភាពខ្លះទៅលើជនទាំងអស់ហ្នឹងពូតាមពិតអាជ្ញាធរកន្លងមកมันអត់ដែលបានធ្វើសកម្មភាពអីទៅលើជននោះទេប៉ុន្តែគាត់នៅប្រជុំផ្សព្វផ្សាយនៅក្នុងសហគមន៍នឹងពីពិធីទប់ស្កាត់ជនឆបកខ្លះហើយមួយទៀតខាងក្រុមប្រឹក្សាឃុំក៏មានលិខិតអំពាវនាវទៅតាមភូមិឲ្យភូមិជួយផ្សព្វផ្សាយអង្គការងារទប់ស្កាត់អំពីការបោកបញ្ឆោតនៅការជួញដូរអីផ្សេងនិយាយទៅច្បាប់ជួញដូរស្ត្រីមានការផ្សព្វផ្សាយច្រើនលើកច្រើនដងដែរប៉ុន្តែ
bầm nai này ca ọt clean chỉ chôn che thì ngồi tới này sẽ clean trong bàn lùi cả cho nó có lồng tam để bị bịch để kì cho bộ này nó tới chôn can là khla tới đòi sọp ôm là khla tới lâu cắt tới tam là dạ mi cho mi ấy nhá tới rừng nữa để chỉ rừng bùi bờ ròmประมาณไงนี้ข้างภูมิยมเจงเตอไปเชียมาไพ่เนี่ยบ่าเตออัดเมียนกรมพลไอเทเนียรับรองอัดเมียนอัดเมียนไอเด้เจงเตอเดือดมองเมียนมีช่างนำเตอปั้นแต่ตอนนั้นกี่เมียนอยู่ใบมือกีตาเตอติดครูในตอนนั้นกี่สมกัดประแค่มาแค่ปรามรอยนั้นสำหรับติ่งกับไล่เน่ามองเจงจังตะกี้ខ្ញុំដាប់ដែរចាញ់ទៅចូលបើលពូដឹងអញ្ចឹងលពូមានបានធ្វើមិនដែរពូពេលដឹងថាអ្នកមានអ្នកចេញទៅអញ្ចឹងមានបានរីកាទៅខាងណាឬក៏មានចំណាត់ការយ៉ាងណាដែរពូតែខ្ញុំបើខាងគុំខ្ញុំឲ្យខាងសន្តិសុខប៉ូលីសបាទនេះឲ្យម្ដាយពុកយើងដឹងធ្វើយ៉ាងម៉េចបើគេទៅផុតហើយយើងមានតែសតិបាយការជូនមកប៉ុសបាទជូនមកប៉ុសដើម្បីថាដែលឈ្មោះណាដែលចេញទៅទេប៉ុណ្ណឹងទេបាទប៉ុន្តែអារឿងទៅនោះស្រួលមិនស្រួលអានឹងយើងមិនដឹងដែរបាទតាមនេះចោលខ្លះយើងមិនអត់ស្របច្បាប់បាទអញ្ចឹងដែរបើយើងហាមខាត់គេទៅតែគេថាគេក៏ក្រដល់ពេលអញ្ចឹងទៅយើងដល់ពេលគេទៅរបស់គេទៅដល់ពេលមានបញ្ហារត់មកអោយខាងភូមិខាងឃុំជួយដោះស្រាយវិញបាទអញ្ចឹងបាទដល់ពេលគាត់យើងគាត់ជួយកាត់ថាឥឡូវសូមបងប្អូនមុនទាំងទៅកន្លែងណាបងប្អូនមានកូនមានចៅឲ្យទៅកន្លែងណាហ្នឹងអោយតែទៅឲ្យស្រាប់ច្បាប់ផងកុំមកចេះតែគេហៅទៅតាមដែលគេនាំតាមមាសខ្យល់បាទបើទៅឲ្យបានលុយផងយ៉ាត់អាខ្លះមកវិញអត់មានលុយជិះឡានមកវិញក៏មានដែរបាទវាអញ្ចឹងបាទបើអញ្ចឹងខ្ញុំចេះតែជួយកាត់អញ្ចឹងទៅបាទអត់មានអីទេបាទខ្ញុំជួយកាត់បាទrồi mới tiếp lúc pu chấm pu ở trên bọt ở hà pu dương rồi ngay cái pung cài này pun chỉ là không một chút đồng bề sẽ cùng sẽ đắm chỗ này lúc pu chỉ nhà thối ta lúc pu mi bòอย่างนั้นlà lúc pu mi sầm nôm po được còn mi là chỉ ca là trong ao là khao là trong ao pu dương nó lần rương bẹp mấy đấy sầm lập xã cùng pu nóแต่ตอนไงได้เรื่องนะปูยมคูบกาดสำหรับในครองสหกรณ์ยมบางทีจะจำลับอารมณ์จะตำราการบอกยมก็โดยจะตำราการบอกจะปรดจังทาอ้อยข้างมาจำโดนผลิตเรื่องสำหรับซับไซนั้นโดยจะเรื่องสำหรับใบนั้นโดยจะเรื่องข้างครัวแรงสงูนั้นหนึ่งมวยให้หนึ่งเรื่องในข้างปฏิทานมวยตีดทานมวยให้มวยตีดเรื่องหนึ่งชลอมันจังตัวเลยเองยังอัดใจดักลองเชิงเรื่องนี้เรื่องแต่ยังมือตัวเลยรางไงได้เลยการเมียนข้างเมียนเตียวเมียนไอ้นั่นนะแบบเลยจำลองเชิงยังดักทายยังไม่เต้ปันแต่ไอจองกรองเรื่องเจียไม่ยังไม่เต้จำลองอาจจะอยู่ไว้ในการอบรมยังบ้าให้เชิงจังไว้แบบโรงเชียงให้มวยตีดเรื่องแต่เปะปอนตัวเลยการอบรมสุขภาพอบรมสุขภาพให้นึงการอบรมเราตามศาลาเรียนนั่งยิงไปโจคเนจะมวยในข้างอยู่ไว้đóมวยตีข้างพระสุขภาพที่แท้ไปเจอปรัดในขนมสหกรมสตรีได้ตึบเมียนโกนลำบงยมตายแต่เฮาเนี่ยเงียบพอเมียนตลบบอกภูมินั้นแต่เมียนมาภูมิปีรูปน้องเฮามาสู้มานอมซับไซน์พิสุขภาพดอลสตรีน้องใบมันต่อปูนั้นสุธาบานสำหรับปัญหาเฮยเนี่ยทลับแต่ตัวแวะมันต่อมันได้ปีข้างองการเซ็งโดยจีวอลวิสันโดยปีข้างมันโดนข้างไอ้เด็กอยู่ยังตัวอบรมโดยข้าง SIDO นี่โมวินจุนการอัดมันขึ้นซับไซน์พองโดยเจียข้างจมูกกรนเชี่ยมยังดาวดาวนั้นข้างกรนเชี่ยมกรนจันไอหอบสตรีได้ครั้งไว้มันต่อพูดโดยเจียตัวผลิตเตยปูเตยไอ้เนี่ยคลาเชี่ยมซัวเตยปูบานผมมวยแค่ตอนเติมมันโดนบานมันดองพองเนี่ยบ่าให้เนี่ยรู้เลยเดี๋ยวก่อนได้ตะกี้ตีให้อัดเติมบานตัวปอเมียนตีจังอาศัยตัวเลือกข้างพนักงานสุขภาพนึงให้ได้จริงเนี่ย
ជាផ្នែកជាចំហរបស់ប្រជាជនយើងខ្ញុំចង់ឲ្យមានរឿងផលិតរឿងនាងមួយសម្រាប់ផ្សព្វផ្សាយទូលំទូលាយសម្រាប់នៅក្នុងសហគមន៍ហើយពិសេសឲ្យស្ត្រីដែលមានផ្ទៃមុនដំបូងកូនដំបូងហ្នឹងឲ្យយល់ឲ្យគាត់យល់ពីបញ្ហា រឿងសុខភាពផ្ទៃពោះហ្នឹងយើងទៅម្ដងសុខភាពញាប់ហើយនឹងទៅរង្វើលសួរថាមួយណាដែលសម្រាប់គុំបានស្រួលជាងចឹងបាទយើងគាត់សំខាន់ឲ្យយល់ប៉ុណ្ណឹងទេបាទពូជួយចំណាយលោកពូខាងនេះនៅសហគមន៍ពូតែពូក៏ថារឿងនេះខ្លះដែលថាវាសមទៅនឹងស្ថានភាពចាត់ស្ដែងរបស់សហគមន៍របស់ពូបាទនៅក្នុងសហគមន៍របស់ខ្ញុំអត់ខុសពីខាងវិភូមិដែលលងវៀងដែរទេវាមិនខុសអត់ខុសគ្នាដែរទេបាទដូចតែគ្នាដែរបាទរឿងច្បាប់ទៅឃុំឲ្យតែមួយទេដូចតែគ្នាតាមអង្គការគ្រប់អង្គការបាទអត់មានខុសគ្នាទេដូចវិភូមិនិយាយអញ្ចឹងជាជើងក្រោយគាត់ថារៀងយប់ដែរហើយជាជើងក្រោយពូមានមតិយោបល់អីខ្លះសម្រាប់ផ្ដល់ឲ្យខាងមណ្ឌលវិទ្យុរបស់យើងជាចុងក្រោយខ្ញុំសូមអរគុណចំពោះកម្មវិធីដែលខាងមជ្ឈមណ្ឌលបានផលិតឡើងនេះគឺជាបើនិយាយថាជាទ្រព្យសម្បត្តិមួយសម្រាប់នៅក្នុងសហគមន៍ខ្ញុំក៏ដូចជាក្នុងឃុំទាំងមូលសង្ឃឹមថានឹងសូមឲ្យខាងមជ្ឈមណ្ឌលនេះធ្វើការផ្សព្វផ្សាយឬក៏ធ្វើការឆ្លុះបញ្ចាំងពីហេតុផ្សេងដូចជាគ្រោះរាំងស្ងួតដូចជាប្រើប្រាស់ជីគីមីដូចជាផ្នែកសុខភាពដូចជាបរិស្ថានទាំងអស់នេះហើយដែលជាតម្រូវការរបស់ប្រជាពលរដ្ឋហើយជាទុកកង្វល់របស់អ្នកមេឃុំរបស់ក្រុមប្រឹក្សាឃុំរបស់មេភូមិដែលកំពុងមើលឃើញថាជាទុកកង្វល់របស់នៅក្នុងសហគមន៍ហើយគឺជាផលប៉ះពាល់សម្រាប់អនាគតរបស់ទឹកដីនៅក្នុងមូលដ្ឋានយើងនេះបងបាទខ្ញុំមានតែប៉ុណ្្នឹងបាទពូខាងបាទខ្ញុំក៏យ៉ាងដែរក៏សូមដែលផ្ដាំផ្ញើទៅដល់ខាងក្រមការងារខាងសហគមន៍ដែលយើងចង់បង្កើតវិទ្យុថ្មីហ្នឹងដើម្បីឲ្យបានតាប់ផ្សាយជួយនៅក្នុងឃុំយើងបាទមានបញ្ហាអីឲ្យបានរលូនភូមិឃុំទាំងអស់គ្នាដើម្បីជួយបាទដើម្បីជួយខ្ញុំអត់មានជំទាស់អីទេបាទសម្រាប់តែសហគមន៍របស់យើងដើម្បីជួយដូចបងក៏ដែលច្រើននិយាយប្រាប់ខ្ញុំថាយើងរងៃនេះយើងជួយដើម្បីណាយើងជួយដើម្បីប្រជាពលរដ្ឋបាទមិនចឹងបាទយើងអត់មានជួយខ្លួនយើងទេបាទយើងជួយដើម្បីប្រជាពលរដ្ឋទាំងអស់គ្នាមានបញ្ហាអ្វីមួយយើងសម្រាប់ឲ្យកាត់ដឹងឮទៅកាត់ទៅក៏ស្រួលស្ដាប់ទៅកាត់យល់កាត់ចេះកាត់ដឹងទៅយើងក៏នៅក៏ស្រួលបន្តិចដែរបាទតែបើកាត់មិនយល់កាត់មិនដែលបានស្ដាប់កាត់អត់យល់កាត់អត់ចេះជឿដល់រងៃខ្ញុំតាមសារព័ត៌មានតាមប៉ុស្តិ៍វិទ្យុឲ្យតែឮវិទ្យុផ្សាយយើងទៅវិទ្យុនេះដែលផ្សាយចេះវិទ្យុនេះផ្សាយនេះអាណាមានបញ្ហាអំពើហឹង្សាអីផ្សាយទៅដល់ហ្នឹងអាណាដែលមានឈ្មោះអំពើហឹង្សាហ្នឹងដែលវាលាខ្លួនដែរតែចុះអញគិនប៉ុណ្្នឹងមានដែលគេផ្សាយបាត់ទៅវិញណែvậyអញ្ចឹងដល់អញ្ចឹងអាមនុស្សហ្នឹងអាណាដែលមានប្រព្រឹត្តអញ្ចឹងលាខ្លួនខ្លះហើយមិនអញ្ចឹងបាទណាបាទមកលាខ្លួនភ្ញាក់ខ្លួនឯងខ្លះហើយមិនអត់ទេបាទបើអញ្ចឹងទៀតខ្ញុំគាត់ថាសូមជួយដែលឲ្យធ្វើម៉េចឲ្យបានបង្កើតខាងបុគ្គលិកឯនឹងឲ្យខំឲ្យបានចេះដើម្បីធ្វើទៅជាតួកំ pl ឲ្យបានបរោះទៀតបាទបាទចំណែកលោកពូសេងមានអីខ្លះមកគុណដល់ខាងលោកពូជាអាជ្ញាធរមូបាទខ្ញុំត្រេកអរណាស់ហើយសូមថ្លែងអំណរគុណលោកមេភូមិរូបបាទតែបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលមកដល់មជ្ឈមណ្ឌលយើងខ្ញុំឲ្យផ្ដល់ជាគំនិតយោបល់ដ៏ល្អសម្រាប់ជាទុនក្នុងការយើងខ្ញុំយកមកធ្វើការអភិវឌ្ឍនិងកែសម្រួលនៅចំណុចខ្វះខាតទាំងឡាយដែលយើងបានធ្វើកន្លងមកវាមិនទាន់បានល្អប្រសើរហើយយើងសង្ឃឹមថារាល់ពាក្យពេចន៍និងគំនិតដ៏ល្អរបស់លោកមេភូមិទាំងពីររូបយើងខ្ញុំនឹងចងចាំទុកក្នុងដួងចិត្តហើយនឹងយកមកធ្វើជាទិសដៅមួយបាទសម្រាប់ដើរទៅពេលខាងមុខយកហ្នឹងធ្វើជាត្រីវិស័យសម្រាប់យើងវាស់ស្ដឹងថាយើងត្រូវដើរទៅខាងណាដើម្បីកុំអោយវាដើរខុសគន្លងប្រៀបដូចជាយើងមានភ្លើងយើងដើរពេលយប់បានដឹងថាទៅផ្លូវនេះផ្លូវនោះមួយវិញទៀតគឺយើងឃើញថាមជ្ឈមណ្ឌលយើងខ្ញុំទោះបីយើងសប្តាហ៍នៅមានចំណុចខ្វះខាតមួយចំនួនធំមែនតែយើងនឹងខិតខំទោះជាយ៉ាងណាក៏យើងខិតខំ
កែសម្រួលពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈការសុំគំនិតយោបល់ពីអាជ្ញាធរហើយនឹងចាស់ប្រធាចារនិងសហគមន៍ហើយមួយទៀតក៏យើងនឹងតំណាក់តំណងទៅស្ថាប័នដៃគូអង្គការនិងសប្បុរសជនម្ចាស់ជំនួយដើម្បីជួយបណ្ដុះបណ្ដាលបង្កើនសមត្ថភាពហើយទន្ទឹមនឹងនេះដែរគឺយើងខ្ញុំសង្ឃឹមថាមានការចូលរួមគ្រប់គ្រងនឹងផ្ដល់កិច្ចសហការពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់ដើម្បីជួយឲ្យយើងខ្ញុំក្នុងកិច្ចការដំណើរការបង្កើតស្ថានីយវិទ្យុសហគមន៍ហើយនឹងការផ្សព្វផ្សាយនេះបានរីកចម្រើនទៅមុខហើយក៏សូមអរគុណណាស់សារជាថ្មីចំពោះលោកមេភូមិទាំងពីរដែលបានផ្ដល់គំនិតយោបល់ល្អៗហើយខ្ញុំសង្ឃឹមថានៅពេលខាងមុខយើងខ្ញុំនឹងត្រូវការលោកមេភូមិទាំងពីររូបហើយទាំងអស់គ្រប់គ្នាក្នុងឃុំចាញ់រួមទាំងមូលទៀតដើម្បីជួយផ្ដល់ជាគំនិតយោបល់ដល់យើងខ្ញុំទៀតហើយសង្ឃឹមថាអ្វីដែលខ្ញុំបានទទួលនៅថ្ងៃនេះនឹងคล้ายទៅជាការពិតនៅពេលខាងមុខសូមអរគុណចំពោះការចំណាយពេលដែលពេលលាមានតម្លៃបាទសូមអរគុណលោកពូបាទសូមអរគុណលោកពូទាំង3ដែលបានចំណាយពេលមានតម្លៃដើម្បីមកចូលរួមការធ្វើការបាត់ធ្វើបទសម្ភាសន៍បាទសូមអរគុណបាទអរគុណជំរាបលាលោកពូអរគុណជំរាបលាបាទ Please we stop I don't have to អរគុណច្រើនលោកពូបាទ I don't have the opening sequence I recorded by the First 6 and 12 minutes? What? How long? The first 12 minutes? The first 12 minutes? Why? After I pressed the button but I didn't have the opening. Đại diện không nhỉ? Diện vừa rồi. Diện được bạn ơi. Dạ. Ca dịch đây tam thằng lạ. Ca dịch đây ấy. Lại nhất ở đây còn trong tha của sân chỉ ông má tha nhưng chung phi nhưng chung Training for day 3 debriefing feedback from focus group take 1. Trong ca nghe phong phun rồi đấy vì là đục phun rồi cháu là đục phun á khi là dây một mẹ phun nó còn trong ao dơ nó thư sầm lấy là biết che ông tôn còn đá con trai cái người ta gì khăn mê đó còn trong vậy cháu làm hai chuyện sao mà những dương sâu vào dương sâu từ off người cho mình đã ra sầm lấy cái bán đã ra sầm lấy sơ bán được luôn cháu ơi ba buổi giờ dương châu hộp tơ đó dương cài sầm luôn khi dương tới hai chuyện ấy để gọi là bởi vậy quan lực làm nó dân cận mấy không này nhớ này bởi nó đi cận mấy chúng ta cho cùng chớ không đây là bây giờ dùng cho sự nó bây giờ dùng cho sự đấy thôi anh cứ nói thiệt mà dân ăn lo không chịu từ tam đó rồi những ăn mà đó mà tới rồi mình lo tới rồi đôi khi tôi muốn như là những nó hết ăn vào mình cho từng nẹp lon cho từ đây là xong vậy nhưng mình cho đó xong là tôi cũng dây đó nó dây đó xong mà bạn chụp được khỏi qua đi khỏi mình đây dây cũng trâu nữa mình dùng mình như không tin mấy cái chậm lắm còn tôi thở lưng một nữa ok là nhưng bên đây chúng tôi dùng khăn này để cho con trò dân cài trang xong mấy cứ tí muối pizza để tôi làm pizza thì những pro pizza nó cứ mình ba lượt tiệm quên vậy xong làm pizza mình lấy nó ra pizza mình chạy tên ra chơi chứ đâu vừa ra không có tôi nhiều nhưng bọn mà tôi bọn chơi với ta lại nè hay là vì pizza liên luôn ăn gì miếng như pôn khuôn như ăn miền như ăn ok cái khác đôi chiều những pro bị sử dụng này á vì mình cho lại rồi vì phun thuốc mà vì áp xong được nông là sao chị đông chặn các cha có mong từ các cha các chồng đang miên nó kỹ nghe nữa miên ra chặn chỉ cần với nhau vùng thì chung là cặp đây cứ dùng đây à bị ắt rồi mẹ chi củ bao vô ăn chung luôn thì hay là một tiết còn lối tu ông còn đơn tu ông ngôi nhà to ngôi nhà đấy đôi giờ nhom prap dân vì từ bố nhưng ở cài đấy tu ông pi sang tới một kia đây là sao là tu ông mũi sang tới một kia từ mình được pi nhẹ gì thìแต่เราเนี่ยปีนี้ช่วยคลาเขาพอดังอยู่เลยยังไงเราเบี้ยเป็นทางฟัวออยปีนี้สกอร์ช่วยนี้แมนเอามันนึกในหันเย่นี่จับได้ชุ่มจังมองเย่
chung sự support nhưng vậy tha là mà bên này vì ra nó là bên này đi ban tha ô support chứ này sắp đơn tha lại là quân lại là vậy muốn môi quán chung support nhé to đi mà đấy nhưng mà trên mà đôi là không là sạch trên mà lô nó chơi dễ ai nào thế này ở trên mà game nhưng biết là biết làm chung tụ ong á mình ở tụ ong ai vậy ở tụ ong xí bị tập chung một phần phải chém không nay support như thế cha support như thế cái đơn hàng này để dân muốn nó chung support ok nhưng cái tham mình là phần nó dư bỏ từ mưa rương nhân quýnh ở đó mình là nam mui ai chui con cái đạn nó còn rương năng quýnh hay chui dương mưa cái đạn ta mà ở bên dưới mà ở đi mua đi phí nhưng mưa mà ở mà chụp bệnh đâu mình bằng làm mình tăng điểm bố quan trọng dương an đừng sớm mới nhé dương an thôi an mà an là can tự nhiên an bro mà tu ống dương cài vào mà tu bỏng dương chui như sáu dương cài rồi ra mình chỉ tu không tận này an coi mua đèn C nhưng phân hạ rồi biết C thành lập không đáp C thành lập ví dụ C pro ví dụ dân tơ ca mới hơi cái này những án là bây giờ nói dân tơ ca phải đọc thành chứ nhưng C không mấy bao nhiêu chỉ lọt đọ cli chẳng hạn cli lông đọ trầm trờiเป็นchân ngày án còn bị án đó chúng ta vì tiện sai dân tơ C đó vì nơi chúng ta ha trời hơi nè còn trời đọ cli hơi thì mục tiêu là bên này án bây giờ trời lại nước hơi bằng chặt làm hơi hơi nát ổn nơi số mấy nhung a này cái ta nhưng số mấy nhung để bọc đi gọi bọc lên số mấy nhung kinh a nhung cáo a cứ trùng hơi rồi nè nó nhung a nó chóng nó hơi này chứ xe bia ở bia tư ở toàn từ kia ở bia tư rồi bây giờ a nó còn bao nhiêu ở đấy giờ nó nhung con ao gì rồi nhung pro sinh nhật này nữa có nhung pro sinh nhật chứ Training day, training 4, day 3, debriefing, focus group, take 2. Sum pro sinh nhật chứ nhà mình cái đó mình trước nó mình chuyện mà dạ nhà chạy em đó trong thang lái nó cứ dân đặt lên như mùi mà mượn từ na ở từ này ở những tức chụp ở chùa nó là chụp dây dẫn á chụp dây dẫn còn chờ đưa lên đào đưa lên rồi đưa bóng là đi tôi chẳng cứ chẳng đi nước bạn chẳng từ này mình smart còn từ này mấy con nó từ này ở từ này mà cái được chụp này bể chứ nhà sao bây giờ còn dây đun xôm lên chứ nên này ở đây họ làm đâu đi đâu có thể đã chắc là nhà cho cháu nhà nó bây giờ như chấm thì cô giờ đang thay như đại bên đó mà ở trong đó đại ba này bây giờ trong các bạn như đưa cho tạm lấy đá cái bán này ở đây còn là về kho bây giờ bây giờ lên hỏi nó bây giờ ăn thọt lên hỏi như cho lên mà sập là sập hết mà trên đường hà từng lên ấy những đại lên đá đại lên lên bay xong thì muốn lên những ai mình muốn ngon rồi đấy chứ là nhà cháu nó thì bạn còn nét min smile nữa có đấy cắt hướng chẳng có xong ok mà là nhưng mà biết khơi hoa mình mình khăn nên là khăn ai mà khăn đông khăn bom nữa thì nhá khăn này để gì vậy thì tao khăn này ăn bên bây giờ bạn chăm tập vợ chăm là nó ăn bòn gió tại đất chung nôm cây mình tôm cây mình đất mình tôm ăn tê cùng tôm chung ấy ăn cùng tôm đất ai ôi từ rồi sao xì hơi nó chậm khăn mình tân khăn nó là nhưng mà đã chậm khăn nó sạch tại sao lên cổ nó là lên mua đất mòn hàng thì nhiều nhưng nó bị dư ăn vô việc đất nên con cài mà tôi nó nhập hàng ơi bò
đọc cái dương đọc ấy là ok còn sẽ chủ cặp chủ dương thôi nhé bao giờ ở chỗ đất chú ai chung luôn bên mình đất mình prom chú tê còn tâm chung chưa còn công đất ai ở chỗ small c hơi ok và nó đã nhập lên một nữa lên rồi con ta bây giờ vậy ở đọ tham thế đấy mình chọc như lỗ đây này ồ mà này thêm mấy tập đúng không thật ta đó ăn nó vẫn về mình đất mình cho chú mình là chơi vay công tơ sọc vay lươn đấy vô công tơ vay công tơ đấy dùng vay nó còn xe khóc vay cho công tơ nời prom chú tê tao xài hơn mà vào đây dục xài tao hơn người tao lừa hỏi mà người nhìn rồi cà phê dù con biết này mừng mà sung lên cô dùng guru cô dùng guru cô dùng mà là dùng đi kia tổ phải vừa phải là cái tổ bằng cái bây giờ phải cái dùng để dùng rô không dùng là lưu số rô dùng mà lưu tiền rô lưu tiền đây dùng vấn đề là cái thay này là ở đây lại cô dùng đâu mình đây thấy na đâu cô dùng thì thế ở đây dùng nặng sẽ bao nhiêu này cô dùng cô rô đấy thằng thằng lên nhặt nặng cô dùng gì thằng đang có gì dùng ai hay thằng như cũng lên trên tay con tao về đạo viên cầm lên cô dùng và đi dùng biết ngon à dừng nó biết cô đây cô dùng và tham dung là đi ba rồi đã cô dùng tâm dùng ai ru vay tiền trong chừng là cô ru ngọc mà được cô dùng tâm dùng ai hả cho nó có tâm bằng ấy dương còn không được cái này là con mẹ nó chắc đặt cái lon cho đặt cái lon đi cái lon nó cái lon đây luôn đấy dương còn không được ai vì nó khá ủ hoặc đạch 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 vì nó trong những cái mặt ủ vậy rồi chân mà không mình là pì mình quay hay dương không được ai ở chỗ sao thì hai chúng đã đi liên tiếp là bây giờ dân đùa với rượu vẫn biết trong cho mình không cá chiên canh nó nằm cha kia thì hai hai bạc ấy nụ bạc này mong ơn này cái bạc để bợ con ngon cái nó thăm mà thành cho nó bắt là bắt cái sổ này ấy đang nhưng mà cái ăn đúng chặt cái thế này nâng tiền tiền hay tạo thành nhanh tiền đọc video chưa bạn cho cái những thứ cho việc mà ấy này tạo cái nhanh tiền nhanh không đơn như sao nó không chỉ là trong bờ sông nó có badan bagi dengan anjing sampai tadi kok badan sắp đầu itu menjual ni ya ni kita cakap mình chỉ từ cho mày ra thì chia từ cho mày ra thì nó được thấy những bạn tôi thấy trong đi ọt mà smang và bạc hàng trong
Con tre. Con nhưng mà con ọt. Mà small nó ọt hơn. Mà cái tiền này không bên đúng rồi nhận về học ăn cái tiền này nó ăn cái nó khỏe họ biết cho có bọc tụ tập bách được xem á cho em bươn bây giờ xa xe bóng á người chặt đi ọc mót tại sao tỏ con ái đấy vón mắt con ái nè tao sao mà gì cho anh muốn làm phim ở một giờ nhà khăn nói trên cá hết mấy nhá người tới đấy ok chứ là lại ở nước dương đọ clear đọ đi á xong mà có hơi bờ ra bờ đi đọ đi nữa bờ ra bờ đi mình tha anh thì xong bay tại vì chim cho em chim cho em xong bay tại vì xong bay ở đây chỉ trong cả số rồi xong bay tại vì chim cho ai mình chơi thả ở xe còn xong bay tại vì chiều cho anh chim cho em của bạn đấy những cầu bạn đây máu này còn gì thế một còn gì mà ăn như giờ bà lúa cả bắn làm thâu là gì có bị bạn đây còn mình cho anh còn bạn đây rồi có bị bạn đây còn bạn đây làm gì nó biết bỏ gì thế chị gì chú đấy play như đọc play nhỉ play như lấy đá cho tao đắng đấy nhà được bạn sao luôn đó à một chọn nhưng mà này lên cái thôi cái đọc cái nó star giờ mà tỉnh số nào ở cái nó star thì chúng ta nó star cho nó ngon kurang pet mau và ada topi nanti mấy đấy một cái cái này cái này đôi cron miên small cái này đôi cron miên small đặt Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp bươn chỉ cái này cron miên small cái này cron miên small bươn không chịu anh mới đi nhánh anh mình bốn cái tệ này nữa ăn được không đây nhưng cái chất linh vai nè linh vai to đều vai tức lấy thành con cron miên small nãy cái này thì cron miên small chia cron miên small small bé đặt chia tôi chia có chia là đai cái chia chia đá là đối kia nó đối của miền thì của miền tại vì chí cả nó không biết tại miền chưa nhà rồi tôi đi miền small chia đặt trong cái sân từ kia tự tìm còn ba này thay là việc ở kia đi này lấy miền small còn ba đầu tiên là một bàn mà keren bơ đi tu đặt trong cái sân đặt này cái tròn rồi đấy cho đặt tròn đặt cái chân
nhưng mà đặt vô cửa đặt ở bên đây vô cửa cho thế là cái sạp bùm rồi đã đặt cái sách khăn đó đấy khăn mùi sầm lên băm nó cổ bộ sầm lên băm đây là lộ dùng bạn cũng chọn xem mà lấy đây những đơn nguồn rồi lấy được cả băm để lên đâu số nó nâng rồi lộ cho bộ lộ ê ở đây chọn chạm người với nhiều cô chúng ta mới euro à lông bán trăm ba này ở đây lộ này đây bọn đặt cáp cái này áp dụng vậy hả đặt cáp dùng bạn đặt thọt chọn thọt bỏng cái thứ lộ cho ở đây thì ở vô sắt không ra rồi súng lên nó con lộ hẳn lộ khác chạm nhưng còn bạn lộ đấy phải à bên chặt đi lộ trong đấy còn mấy ngày đây đưa về mù lộ dùng nơi là thay chủ nhân đã cha ban đầu lông ba ta sạch dùng ngon nơi sạch dùng nhưng thức đây là dùng của tao này nữa bằng lộ thành ra dùng cái dùng này được ô đây chứ ai dùng to ăn nhiều dùng của tao đấy rồi nơi này sẵn lộ ra dùng đây là số ra lừa cụ cái dùng rồi đây là lâu cả và vì dùng đôi là số ra lừa cụ chứ rồi lấy đôi lộ vào cái này thì dùng lấy tận mọi người con thọt để dùng năng tiếp lên xong lên mà rồi bỏng rồi đây là xong kẹp rồi xong kẹp bạc à này mày có hòn này mà khi cái o mà nó cầm đi sport đấy hồi thứ 10 nó có bông ra những cái bị hòn nó có bông nó có bông cái giống hòn lại chị em đi vào lạnh khô lội dùng bông bay đấy lạnh chơi rồi thì mua cái thằng này cừu nó có bông khơi nhà nè đi con nia đi cái hòm không đi nam miền đấy đi có hả đi đó như nào mình bị kêu ấy mất tệ này núi húi thao gì lộ thành ra vô húi chào gì là lộ mình là lộ mình vậy đấy hạnh lộ này yeah lộ mình đi bao nhiêu để chúng chơi những gì mà nó mới có cái gì ta phải dùng để chơi trong được sao đấy mà này đây phù đây yeah lộ xong ấy xong này yeah lộ yeah lộ này bạn tiền xa cái chui yeah là lộ này chứ yeah là lộ này yeah sẵn lộ dạ sợ lộ mà cười nhá đã cười nhá so dùng ấy là số ra được cụ dùng ấy nè sọ số ra được làm hai được gặp việc mạnh đấy dùng ấy nè sọ số ra được cụ rồi việc mà ăn thôi nhặt thêm là dùng ăn mà chỉ đem ban ngày ngồi số ra được cụ cái nào vừa đó vừa được cụ bè với nhau lít tủ cầm phong tại răng thòng dùng ấy đi đòi tiền các bạn còn chỉ việc lốt dùng ấy giờ bạn cho mình của riêng quay ở đằng hà ở đằng xa đấy bánh bánh cầm phong tại răng sạc thòng cam gai ăn nô mò bỏng không ấy bên trong bánh sắt bánh ấy là bất đương nhiên một căn nhân ban này còn là dương phương mọi người về nhé dương đến cho bây giờ bà la đương cho là quen đương ở trong đương bữa đấy xuống rồi đương trong bữa trong đập tùng phong với nhau các bạn này tơ bài ôi chanh nó bày cái u tu thì cân tơ đưa to anh kia để đưa to này đưa to anh tiếp đấy cho với ai này phải gọi lọt hàng thế này mình play vui tới cái ông chọc này nó tao nó hơn chọc này chứ tham gia chua tiết hắn phần mềm này là ngày cũng là đèn không nó một ọp cái mình bọc đó này mà được mấy ấy chào anh nhỉ đặt lên nhà tên là đặt chắc chắn đặt vùng cái chợ là gió plin là chỗ đặt plin là
ខ្ញុំគិតថាខ្ញុំស្ទែនក្នុងមកដាក់អីប្រើក៏បានដែរបើសញ្ញាវាអានេះខ្ញុំសញ្ញាសម្រាប់វីដេអូឯងខ្ញុំច្រឡំមកសំឡេងគេធ្វើចេះសំឡេងនៅក្នុងកុំព្យូទ័រចេះនេះចាចាំមើលនេះអីគេនេះមកចឹងចាខ្ញុំស្ទែនចេះអត់ភ្លេងខ្ញុំសំទោសច្រឡំតែឥឡូវចាំអាក្រោយៗនេះធ្វើអញ្ចឹងវិញដាក់អញ្ចឹងបងវងចកចុចក្នុងវងចកគេថាក្នុងកន្លងហ្នឹងអាចមានស្អីអាចមានភ្លេងឬក៏មានជំរៀនទៅមួយទៀតខ្ញុំចង់បញ្យល់តែតើនឹងវិទ្យុល្ខោនវិទ្យុហ្នឹងគេប្រើពីហើយភ្លេងអត់មានទីចូលណាអត់មានគេច្រៀងចូលណាតែបើជំរៀនវាមានទាំងអស់មានទាំងភ្លេងមានទាំងសំឡេងមួយច្រៀងយល់ទេតែគេប្រើអញ្ចឹងមិនថាគេឲ្យដាក់ភ្លេងគឺមានតែភ្លេងហ្នឹងហើយភ្លេងមានចំណុចប្រភេទទៀតមួយទៀតឥឡូវខ្ញុំសុំឲ្យសុំផងពីដល់ណាមួយអានអានឹងឡើងវិញបានទេដើម្បីឲ្យយើងច្បាស់ថាវាទៅហើយវិញអានមួយនេះយកដែរមួយតែមកយើងទៅយកឲ្យតែដឹកជួអាចជួនោមពេលមិនដឹកមិនព្រមជួទេមិនទាន់យប់អីយើងកំពុងតែដឹកឯងឲ្យទៅរកស៊ីស្មៅហើយមិនដឹងពីទៅចង់ឯណាទេត្រង់នេះអត់ត្រង់នោះអត់អត់មានអត់ហងខ្ញុំរៀបប្រាប់ខ្ញុំដាក់នេះអស់ហើយត្រង់មិនវល់អស់អាចារ្យគេខែរឹសលៀនតែជ្រូតយំតែអស់កំពើកំពុងតែតែអត់អស់អីតែអ្នកឯងស្រោចទុំចឹងហើយអ្នកឯងសញ្ញាសូនណាឯងអត់ថ្លៃអ្នកឯងតាំងព្រលឹមហ្នឹងងល់ហ្នឹងអ្នកឯងតាំងព្រលឹមហ្នឹងឯងហ្នឹងចុះបានទៀតអត់ងល់មើលឯងយើងមិនបាក់តាំងព្រលឹមលោកបាក់ព្រលឹមហ្នឹងទៅអត់ព្រលឹមទេមិនដាក់មិនមិនដាក់តោះគូទៀតទៅលើដាក់ព្រលឹមនោះមិនគូតែគេដាក់ជឿមិនដាក់ទៅលើមកជួបមកដាក់ព្រឹកមិនលើមកគឺថាព្រលឹមខុសគ្នាព្រឹកខុសព្រលឹមព្រលឹមស្រាងព្រលឹមមកស្រាងដាក់ព្រឹកអាហ្នឹងចាំព្រលឹមអេបងបឿនកំពុងតែរអ៊ូរឿងអីតែម្នាក់ឯងហ្នឹងខ្ញុំដាក់ម្នាក់ឯងហ្នឹងអត់មានតំណប៉ុណ្ណឹងហើយហ្នឹងឯងទាំងយប់ហ្នឹងកាច់យកពេកឆ្ងាយទៀតហើយវាឆប់ឲ្យអស់ចាប់អានោះទៅអូមិនរត់ទេអីទីអីមើលអាអីកៅណាដាក់អីពងបឺនវីពងបឺនអាយកបឺននេះបានហើយស្រួលគេថាបាយណាបានទៅកូនបឺនកូនហើយทำไมទេពមួយទេពអូទេទេអីហោចទាំងអស់ស្អីហ្នឹងហើយអូអេពាក្យច្រើននិយាយខុសគ្នាទៀតមកទៀតយ៉ាងណាទៀតសុំឲ្យតែគ្រូសំគេថានិយាយទៀតស្ដាប់គ្រូសំគេថានិយាយមើលអ្នកទី2ដាក់អីគេឯងទៅណាហើយពួកឯងទៅណាដែរទៅអត់ clear ហើយចូលពួកឯងទៅណាដែរណាឯងទៅណានឹងមកពីរូបឯងសុំឲ្យជិះដល់ហើយជិះដាក់ទៅនេះឯណាណាទៅលេកាន់អារឿងអីមើលអាមេដែរអារឿងខ្វែងនឹងមុនណាគេនិយាយបងស្នាអូននឹកបងក៏និយាយទៅកាលណាទៀតអីបើអូននឹងបាក់អញទៅបានអញទៅដល់ទៅទៅណាផងអូមែនកាន់ទៅរងកាន់ទៅគាត់កាន់អីគេកាន់ទៅរងគាត់ផងឲ្យកាន់គាត់ដែរកាន់មិនទៅកាន់ដែរអីកាន់អីច្រើនតែប្រៃច្រើនតែកាន់គាត់ដល់ទៅខ្ញុំយើងមានខ្ញុំក៏ដូចបងដែររកស្មៅឲ្យទៅបីស៊ីក៏មិនបានផងមើលទៅអានមើលតាមមើលខ្ញុំក៏ដូចបងដែររកស្មៅឲ្យទៅបីស៊ីក៏មិនបានគឺខ្ញុំហ្នឹងទៅខ្ញុំហ្នឹងមិនទេលោកខ្ញុំក៏ដូចបងដែររកស្មៅឲ្យទៅបីស៊ីក៏មិនបានទៅខ្ញុំទៅរកចឹងណាមើលខ្ញុំអានខ្ញុំមិនដកអត់ទេដកណាទេ
sound rolling? You have to come back a little bit because you're in front. Okay, sound good? All right. Training 4, day 3, lunch, debrief, take 1. Okay, we can start now. Yeah. Okay, ពួកយើងថ្ងៃហ្នឹងពួកយើងអាចជួយនិយាយអ្នកម្ដងទីហ្នឹងថាថ្ងៃហ្នឹងយើងបានធ្វើខ្លះថ្ងៃហ្នឹងតោះបងយន់ថ្ងៃនេះយើងបានរៀបចំកែតម្រូវឲ្យសរសេរសារឡើងវិញនៅប្រូละครវិទ្យុរបស់យើងឲ្យធ្វើយ៉ាងណាឲ្យល្អជាងមុនហើយនឹងការកែប្រែពាក្យពេចន៍ខ្លះៗគ្រាប្រយោគខ្លួនគ្នាហ្នឹងហើយក៏និយាយបន្តសូមអរគុណចុះហើយគេឲ្យធ្វើអីគេនៅនេះពេលនេះណាយន់បងយន់នេះគេឲ្យធ្វើអីគេឲ្យខ្ញុំគេឲ្យវាយអត្ថបទបញ្ចូលកុំព្យូទ័រដោយសារតែមិនគេឲ្យខ្ញុំអញធ្វើបាទដោយសារតែមិនដែរបានមានតែខ្ញុំអញធ្វើពួកនេះគិតថាខ្ញុំនឹងវាយលឿនជាងគេអូខេចំណុចផ្សេងទៀតបានបើខ្ញុំវិញគ្រាន់បានជួយបញ្ចេញជាយោបល់ខ្លះដើម្បីបន្ថែមនៅក្នុងសាច់រឿងឲ្យមានខ្លឹមសារជាងមុនហ្នឹងណាចាសម្រាប់ខ្ញុំវិញហើយនេះគេសរសេរកែសម្រួលប្រូរឿងហ្នឹងដើម្បីបែកឲ្យស៊ីគ្នាហើយបន្ថែមបន្ថយពាក្យពេចន៍តែខ្ញុំវាកំណត់ហេតុខ្ញុំក៏មិនខុសពីអ្នកទាំងអស់គ្នាខ្ញុំជាអ្នកជួយបញ្ចេញយោបល់ក្នុងប្រូរឿងឲ្យវាកាន់តែល្អជាងនឹងបន្ថែមទៀតបងណាយើងយកពាក្យសម្ដីរបស់សហគមន៍នៃគាត់ជួយរួមនឹងយកទៅកែសម្រាប់សាច់រឿងផងដែរនិយាយអាចជួយនិយាយលឺតិចទៅ You guys can speak loud, it's fine. No. Okay, និយាយលឺតតែយើងគិតថាអ្វីដែលក្រុម Speak louder so they speak louder. Okay ជួយយើងគិតថាអ្វីដែលក្រុមផ្ដោតម្សិលមិញដែលគាត់បានកែតម្រូវពួកយើងគាត់ថាវាមានដំបូងខ្ញុំសួរថាអត់ដល់មានប្រយោជន៍សួរថាតើយើងបានលើអីខ្លះពីក្រុមផ្ដោតម្សិលមិញដែលគាត់ជួយកែតម្រូវយើងអាចជួយនិយាយម្នាក់តិចណាគាត់ជួយគាត់ឲ្យយើងកែអីខ្លះគាត់ឲ្យយើងបញ្ចូលបញ្ហាបន្ថែមដូចជាមីងម្នាក់គាត់និយាយថាឲ្យយើងជួយបញ្ចូលបញ្ហាបន្ថែមដូចជាការជីកចលៀនការដាក់អង្កែបដល់ឯងចឹងទៅការដែលជីកចលៀនចឹងទៅធ្វើឲ្យវាសោះជាតិដីដែលយើងធ្វើស្រែចឹងទៅហើយដល់ពេលដាក់សัตว์ដូចជាអង្កែបដល់ឯងទៅពេលយើងដាក់ទ្រុងដល់ឯងទៅវាចូលទៅទូចឲ្យទៅអត់មានអង្កែបសម្រាប់ស៊ីសត្វល្អិតធ្វើឲ្យសត្វល្អិតបំផ្លាញស្រូវរបស់ប្រជាពលរដ្ឋចឹងអូខេដោយគាត់ជួយកែតម្រូវយើងដោយសារគាត់មើលមកអត្ថបទយើងហ្នឹងថាអត់តន់ត្រឹមត្រូវទាំងស្រុងទេហើយគាត់កែតម្រូវយើងហ្នឹងនិយាយទៅគឺជាគំនិតល្អដែលគាត់បានកែតម្រូវហើយអ្វីដែលកែតម្រូវដូចសលីននិយាយមកអញ្ចឹងដែរហើយសំខាន់ថ្ងៃនេះយើងត្រូវកែប្រែអ្វីដែលគាត់បានកែតម្រូវយើងហើយបញ្ហាខ្លះក៏យើងយកទុកសរសេរទៅពេលក្រោយទៀតបញ្ហាដែលគាត់លើកយកមកនិយាយកាលពីម្សិលមិញហ្នឹងបាទអូខេហើយអូខេមានហើយមួយទៀតគាត់ក៏បាននិយាយបន្ថែមទៀតថាពេលដែលយើងសរសេររឿងហ្នឹងហើយពេលដែលយើងថតយើងអីចឹងទៅសូមឲ្យធ្វើតួថាតួមេភូមិធ្វើឲ្យដូចចំជាមេភូមិអត់ពេលនិយាយទៅអត់ដូចជាជនសាមញ្ញអញ្ចឹងណាហើយដល់ពេលតួកំសត់ឲ្យចំកំសត់តួកាចឲ្យចំកាចអីចឹងណានិយាយរៀបពាក្យរៀបអីឲ្យសមថាតួឲ្យចំតួមួយចឹងអូខេហើយគាត់giờ mìnhគាត់ឡើងយើងទៅសួរពួកគាត់ថាតែអ្វីដែលយើងសរសេរក្នុងសាច់រឿងម្សិលមិញហ្នឹងតើវាដូចការពិតនៅក្នុងជាក់ស្ដែងនៅក្នុងសហគមន៍របស់គាត់អត់អញ្ចឹងគាត់ឆ្លើយថារឿងដែលសរសេរហ្នឹងគឺជាក់ស្ដែងក្នុងសហគមន៍របស់គាត់ពិតជាកើតមានរឿងរ៉ាវអញ្ចឹងមែនអញ្ចឹងទៅគាត់កាន់ថាឲ្យជួយកែសម្រួលឲ្យជួយនេះថាបើក្រោយថតរឿងបន្តនេះជួយយករឿងក្នុងសហគមន៍ហ្នឹងជួយយកទៅដាក់ក្នុងរឿងឲ្យដាក់ចំបញ្ហាដែលគាត់ព្រោះអីដែលទាំងអស់ហ្នឹងគឺជាអ្វីដែលគាត់ចង់បានហើយគាត់ក៏ចង់ឲ្យសហគមន៍ចាស់កែប្រែ
ដែលទៅតាមសាច់រឿងដែលយើងបានផលិត ហើយគាត់ក៏បានថាបើយើងទៅទេសាច់រឿងហ្នឹងដាក់ចាក់ផ្សាយ15នាទីហ្នឹងឲ្យយល់ពីអត្ថន័យនៃការដែលយើងចង់ផ្សាយពីសាច់រឿងហ្នឹងទៅទេពីសាច់រឿងហ្នឹងដាក់ឲ្យចំន័យដើម្បីឲ្យគាត់ងាយយល់ អូខេចូលយើងគិតថាអ្វីដែលគាត់ឲ្យយើងកែតម្រូវពិតជាធ្វើឲ្យរឿងយើងល្អប្រសើរជាងមុនមែនអត់ហើយបើមិនតើវាល្អប្រសើរយ៉ាងម៉េចដែរ រឿងគាត់តែឲ្យកែតម្រូវខ្ញុំគិតថាជារឿងល្អពួកគាត់ពួកយើងជាអ្នកផលិតបើយើងអត់បានឲ្យគាត់កែតម្រូវយើងប្រកាសជាអត់ដឹងថារឿងនឹងល្អឬអាក្រក់ទេអញ្ចឹងទៅគាត់ជាអ្នកស្ដាប់អញ្ចឹងយើងជាអ្នកផលិតកាលណាគាត់ស្ដាប់ទៅគាត់ដឹងថាកន្លែងនេះខ្វះខាតនេះខ្វះខាតអញ្ចឹងយើងអាចយកចំណុចដែលខ្វះខាតដែលគាត់បាននិយាយហ្នឹងយកមកកែសម្រួលខ្លួនយើងឲ្យកាន់តែល្អហើយធ្វើឲ្យគាត់ងាយយល់ហ្នឹងហើយ អូខេតើយើងមានចុះចំពោះការកែតម្រូវតើយើងមានផលលំបាកមិនដើម្បីកែតម្រូវដូចរបស់គាត់ណានិយាយទៅក្រោយតែពេលគាត់កែតម្រូវយើងដល់ពេលយើងមកធ្វើការថ្ងៃនេះហាក់បីខ្ញុំគិតថាហាក់បីដូចជាមានការងាយស្រួលជាងងាយស្រួលត្រង់ថាមើលពេលយើងមកធ្វើអញ្ចឹងទៅហាក់បីដូចមើលទៅអត្ថបទយើងឬក៏យើងហាក់បីដូចជាល្អជាងមុនអញ្ចឹងណាយើងនិយាយថាអាចស្រួលជាងទៅធ្វើឲ្យយើងស្រួលទៅចំណុចដែលខ្វះខាតហ្នឹងហើយងាយស្រួលត្រង់ថាពេលដែលយើងធ្វើទៅយើងអត់ដឹងថាចំណុចណាដែលយើងខ្វះខាតឬក៏ចំណុចណាដែលយើងធ្វើអត់ល្អអញ្ចឹងដល់ពេលយើងអញ្ជើញពួកគាត់មកឲ្យពួកគាត់កែសម្រួលអញ្ចឹងទៅយើងអាចដឹងថាចំណុចត្រង់ណាយើងខុសចំណុចណាយើងខុសទៅយើងនិយាយកែតាមគាត់អញ្ចឹងប៉ុន្តែអាចប្រាប់ខ្ញុំថាអ្វីដែលជាផលវិបាកបំផុតសម្រាប់ក្នុងការនិពន្ធសាច់រឿងល្ខោនវិទ្យុផលលំបាកដូចនិយាយទៅបាទដែលមែនហ្នឹងថាវានិយាយទៅចំណេះដឹងផ្នែកនិពន្ធហ្នឹងក៏វាដូចទៀតនៅទៀតដូចយើងមានវិទ្យានិពន្ធឯកទេសណាទៅយើង cell phone off but put a sub high no but your mobile so I think we about to finish okay continue okay can you wear my camera head okay អាចប្រាប់ខ្ញុំបានថាតាំងពីយើងចាប់ដើមនិពន្ធរឿងមកដល់ហ្នឹងតើយើងអ្វីដែលថាជាផលលំបាកសម្រាប់យើងជាផលប្រឈមរបស់យើងប្រឈមពិបាកត្រង់ថាយើងចង់និពន្ធសាច់រឿងហ្នឹងតែយើងអត់សូវមានពេលវេលាគ្រប់គ្រាន់សម្រាប់មកធ្វើអារឿងហ្នឹងហើយក៏យើងការនិពន្ធរបស់យើងក៏អត់សូវប៉ិនអញ្ចឹងណាជួបជុំគ្នាដូចពិបាកត្រង់ថាយើងជួបជុំគ្នាអត់ស្រុះគ្នាអញ្ចឹងណាមួយម៉ូមួយអត់អញ្ចឹងក៏ម៉ូទៅបានធ្វើណាម៉ូអត់បានធ្វើអញ្ចឹងទៅតែខ្លះយើងធ្វើបានច្រើនហើយក៏ទឹកម៉ូអញ្ចឹងទៅក៏អត់សូវយល់ហើយមីងមៀងបណ្ដោយហើយក៏អត់ចង់ចូលរួមទៀតហេតុអីហ្នឹងគាត់ចង់ចូលរួមព្រោះក៏អត់យកសាច់រឿងហ្នឹងគាត់ដូចមិនបាច់គាត់ថាមួយគាត់អ្នកខ្លះអត់ចង់ចូលរួមភាសាគាត់គិតថាខ្លួនគាត់នឹងអត់អាចធ្វើបានអញ្ចឹងណាគាត់មិនសូវចេះមិនសូវអីអញ្ចឹងក៏គាត់អត់មកដល់ពេលអ្នកខ្លះចង់មកតែនៅផ្ទះមានបញ្ហាការងារអីអញ្ចឹងដូចខ្ញុំជាដើមថាចង់មកអញ្ចឹងតែនៅផ្ទះអត់មានណានៅផ្ទះអញ្ចឹងទៅតម្រាំបានមកការងារផ្ទះច្រើនដោយសារម្នាក់អីអញ្ចឹងទៅតម្រាំបានមកអញ្ចឹងគេធ្វើទៅមុនអស់អញ្ចឹងមកក្រោយគេអត់សូវបានយល់បានជួបអំយល់អញ្ចឹងយើងធ្វើមិនព្យាយាមមិនបានតន់គេដល់ថ្ងៃអញ្ចឹងយើងថាខិតខំបីមិនមកមិនតន់នៅតែមកខំតាមគេសួរហើយក៏សួរគេថាគេធ្វើដល់ណាអញ្ចឹងទៅយើងក៏ព្យាយាមតាមគេអត់តន់យើងនៅអត់មកទេឬទៅអត់ដឹងទៀតបាទអញ្ចឹងយើងទោះបីមកមិនតន់អញ្ចឹងណាក៏ដោយយើងត្រូវសួរគេឲ្យតាមក្រោយគេទៅតន់បើយើងមកឲ្យដោយសារតែគិតថាមក
អត់តន់គេយើងអត់ចូលធ្វើទេអញ្ចឹងព្រោះតែអត់ទេណា Chúng tôiមានការបដិញ្ញាយ៉ាងណាដែរបើសាច់រឿងយើងមកចប់ដល់ជោគជ័យអ្នកភូមិស្ដាប់ទៅមានស្ដាប់ចូលជា តើយើងមានការបដិញ្ញាយ៉ាងណាយើងមានអារម្មណ៍ខិតខំនៅតែខិតខំយ៉ាងណាដើម្បីឲ្យរឿងយើងចប់បានផ្សាយទៅសហគមន៍យើងបានស្ដាប់គ្រប់គ្នា បើខិតនឹងឆ្លែកបើសម្រាប់ខ្ញុំវិញបដិញ្ញាថានឹងខំព្យាយាមខិតខំផលិតละครវិទ្យុនឹងហើយនឹងកុំចំណាយពេលវេលាពីការងារផ្ទះខ្លះដើម្បីមើលមកផលិតละครវិទ្យុដើម្បីឲ្យប្រជាពលរដ្ឋយើងបានស្ដាប់ហើយនឹងបានយល់ពីអត្ថន័យហើយនឹងបានថាកែប្រែជាងមុនចឹង អូខេផ្សេងទៀត គេថាបើសិនជារឿងយើងធ្វើទៅបានជោគជ័យពេលក្រោយទៀតខ្ញុំសង្ឃឹមថាយើងនឹងខំបន្តយ៉ាងហើយខំរករឿងថ្មីដើម្បីផលិតបន្តទៀតដើម្បីបំពេញតម្រូវការរបស់ជាពលរដ្ឋដែលគាត់រស់នៅអញ្ចឹង អូខេនិយាយទៅបើសិនជារឿងនឹងយើងផលិតហើយយើងបានចាក់ផ្សាយឲ្យអ្នកភូមិនៅក្នុងសហគមន៍នឹងក៏បានស្ដាប់សម្រាប់ខ្លួនខ្ញុំវិញមានមោទនភាពព្រោះយើងបានបង្ហាញនូវសមត្ថភាពខ្លួនឯងទៅដល់ឲ្យពួកគាត់ថាពួកយើងក៏អាចជាអ្នកពន្ធហើយជាអ្នកសម្ដែងហើយជាអ្នកផ្សាយចេញតាមវិទ្យុយើងឲ្យមនុស្សរាប់រយអ្នកគេទទួលគេស្ដាប់ឮហើយគេស្គាល់យើងហើយគ្រួសាររបស់យើងក៏អត់គិតថាយើងមកធ្វើការនឹងអត់ប្រយោជន៍អញ្ចឹងមែន យូរទៅគាត់នឹងមាន ការលើកទឹកចិត្តសប្បាយចិត្តលើកទឹកចិត្តជំរុញឲ្យយើងធ្វើបន្ថែម ជួនកាលបើយើងធ្វើទៅវាត្រូវជួបការបរាជ័យអាហ្នឹងក៏បើយើងធ្វើទៅអត់បានសម្រេចឲ្យមកចោលកាត់ខៃមកក៏នឹងពិបាកដែរបើយើងធ្វើមកឲ្យធ្វើបានជោគជ័យអាហ្នឹងគាត់ប្រកាសជាចិត្តបន្ថែមទៀត ហើយសម្រាប់ខ្លួនយើងក៏មានមោទនភាពហើយមានការសប្បាយរីករាយចង់ទៅធ្វើបន្តទៀតអត់មានអស់ទឹកចិត្តហើយក៏នឹងបញ្ញាថានឹងធ្វើរឿងនេះឲ្យបានល្អដើម្បីកុំឲ្យមានការរិះគន់ពីខាងក្រៅថាយើងមកតែពីផ្ទះអត់ប្រយោជន៍ដែលចំណាយពេលអត់ប្រយោជន៍អញ្ចឹង អូខេអរគុណច្រើនអរនេះតោះអូខេចាំអូខេតោះ go អូខេ yes